្រះដូច្នេះសាសនាដទៃទៀតថាព្រះខាងគេល្អព្រះខាងយើងមិនល្អដូច្នេះមានការថ្នាំងថ្នាក់ហើយមានការដៀលថ្មីគ្នាក៏មានដូច្នេះខ្ញុំមកកណាសូមក្រៅថ្វាយបង្គំដើម្បីនិមន្តបណ្ឌិតគុណដោះស្រាយបញ្ហាហ្នឹងដើម្បីខ្ញុំកណាសំណុកយល់ហើយនិយាយប្រាប់អ្នកដទៃបានដោះស្រាយជូនបានណាប៉ុន្តែរឿងសំណុកយល់ឬមិនសំណុកអាស្រ័យលើអ្នកស្ដាប់ព្រះអាចនិយាយថាមានក៏បានថាមិនមានក៏បានដែលមានគឺមានដោយសន្និមត់សូម្បីជាព្រះសម្មាសម្ពុទ្ធនឹងក៏ដោយបើនិយាយថាមានគឺមានដោយសន្និមត់សន្និមត់មានដែលនិយាយថាមិនមានទេគឺបញ្ញត្តិទៅលើបុគ្គលម្នាក់ដែលបានត្រាស់ដឹងនៅសច្ចធម៌បើមែនទែនសួរថាមានពិតទេអ្វីដែលមានពិតមានតែធាតុទេដែលកើតឡើងនេះនិយាយជ្រៅបន្តិចបើនិយាយពីព្រះដែលគេគោរពនៅលើពិភពលោកមានជាង30លានព្រះពីព្រោះនៅឥណ្ឌាប្រភពសាសនាក៏នៅឥណ្ឌានឹងរាប់រយសាសនាញាតិញោមខ្លះគេយកព្រះអាទិត្យជាព្រះរបស់គេសួរថាព្រះអាទិត្យមានអត់មានមានណាព្រះអាទិត្យមានទេមានដោយគេយល់ថាបើមិនមានពន្លឺព្រះអាទិត្យទេគេមិនអាចមើលផ្លូវឃើញទេគេរស់ពិបាកណាស់អញ្ចឹងគេយល់ថាព្រះអាទិត្យជាព្រះរបស់គេខ្លះទៀតគេថា rain is god ភ្លៀងគឺជាព្រះពីព្រោះពិភពលោកបើអត់ភ្លៀងរុក្ខជាតិងាប់អស់មនុស្សងាប់អស់នឹងអត់មានស្រូវហូបអីចឹងណានឹងអា moon is god ចឹងណាព្រះច័ន្ទក៏ជាព្រះហើយតារាមួយមួយនឹងផ្កាយខ្លះគេយកផ្កាយនេះផ្កាយនោះជាព្រះហើយអ្នកខ្លះទៀតនឹងក៏យកនាមនៃព្រះអាទិទេពមួយមួយមកធ្វើជាព្រះរបស់ខ្លួនឯងអញ្ចឹងប្រសិនបើយើងឆ្លើយថាព្រះរបស់គេនឹងមិនមានគេមិនព្រមទេអញ្ចឹងខ្មែរសូមឆ្លើយថាមានចុះក៏ប៉ុន្តែតើចំពោះការមាននឹងយើងដែលជាអ្នកសិក្សាតាមអ្វីដែលយើងយល់នឹងតើត្រូវសិក្សាយ៉ាងម៉េចយើងត្រូវសិក្សាអំពីអ្វីដែលយើងទទួលបានអំពីការគោរពព្រះនោះព្រះសម្មាសម្ពុទ្ធបង្រៀនសាវករបស់ព្រះអង្គក៏ព្រះអង្គបង្រៀនអំពីព្រះរបស់ខ្លួនដែរព្រះអង្គបង្រៀនព្រះរបស់ខ្លួនគឺម៉ែឪនេះឯងមានអត់មានពាក្យថាព្រះគឺជាសាធារណៈពាក្យព្រះបាលីហៅថាវរៈប៉ុន្តែគេផ្លាស់ពោទៅជាផ្លាស់វទៅជាពោហើយតម្រួតលើគ្នាទៅវាមានឆ្លងពីសំស្ក្រឹតមកព្រះប្រែថាបុគ្គលប្រសើរសំបីមនុស្សក៏គេហៅព្រះដូចជាព្រះសមតិទេពព្រះរាជាអញ្ចឹងពាក្យថាព្រះគឺជាសាធារណៈពាក្យគឺគេឲ្យនាមចំពោះអ្វីដែលគេគិតថាប្រសើរព្រះអាទិត្យព្រះច័ន្ទព្រះគង្គាព្រះពាយព្រះស្អីមកសន្ធឹកចឹងទៅឃើញទេព្រះអង្គាអានឹងស្រេចគេសន្និមត់ថាជាព្រះថាជារបស់ប្រសើររបស់គេប៉ុន្តែអ្វីដែលគេលើកយកមកថាជា God God Oh my God គេចង់សំដៅទៅលើ Creator អ្នកដែលបង្កើតអ្វីអ្វីអញ្ចឹងណាឥឡូវយើងសិក្សាអំពីសាសនាដែលយល់ថាព្រះជាអ្នកបង្កើតមិនមែនមានតែសាសនាមួយទេព្រះព្រហ្មមានអ្នកបង្កើតផ្សេងមានអ្នកថែរក្សាផ្សេងមានអ្នកកំទេចផ្សេងមានព្រះ3នៅក្នុងព្រហ្មញ្ញសាសនាណាមានព្រះព្រហ្មជាអ្នកបង្កើតព្រះវិស្ណុជាអ្នកការពារសិវៈជាអ្នកបំផ្លាញនៅក្នុងយេស៊ូវវាមានយេហូវ៉ាស្អីជាអ្នកបង្កើតមានអរិយសាតាំងជាអ្នកប្រឆាំង
អីចឹងទៅហើយដល់អញ្ចឹងទៅក្នុងអ្នកដែលជឿទៅលើ creator ហ្នឹងយល់ថាមានតែព្រះរបស់ខ្លួនឯងទេជាអ្នកបងបង្កើតពិតប្រាកដនេះគឺជាការយល់របស់អ្នកជឿសាសនាប៉ិនសួរថាយើងឲ្យគេខុសគេព្រមទេមិនព្រមទេមនុស្សតែកាលណាជឿអីតែងតែយល់ថាត្រូវមែនទេមនុស្សតែកាលណាជឿអីគឺតែងតែយល់ថាត្រូវអញ្ចឹងហើយបានជានៅក្នុងសង្គមអ្នកដើរតាមព្រះសម្មាសម្ពុទ្ធព្រះអង្គមិនឲ្យយកការជឿជាសំខាន់ទេព្រះអង្គត្រូវឲ្យស្វែងយល់សិនអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីបុគ្គលដែលអន់នៅក្នុងលោកមាន4ទី1បុគ្គលឆាប់ជឿបុគ្គលឆាប់ជឿនឹងមិនមែននឹងល្អទេមិនមែនជាមនុស្សប្រសើរទេមនុស្សដែលឆាប់ជឿទី2មនុស្សល្ងង់ណាទី3មើលងាយព្រោះការនៅរួមទី4មើលងាយព្រោះការស្និទ្ធស្នាលប៉ុន្តែសំខាន់អ្នកជឿងាយមើលពេលដែលព្រះអង្គទៅប្រោសឧរវេលកសបៈព្រះអង្គព្យាយាមប្រោនៅរិទ្ធបដិហានឹងអស់3000បដិហា1500 3500បាទមនុស្សនឹងមិនងាយជឿសោះប៉ុន្តែព្រះអង្គនៅតែព្យាយាមពីព្រោះមនុស្សនឹងកាលណាតែកាលណាគាត់យល់ត្រូវគឺត្រូវតែម្ដងព្រះអង្គព្យាយាមស្គាលយកបុគ្គលបែបហ្នឹងគឺមនុស្សដែលប្រាប់អីមិនងាយជឿទេប៉ុន្តែបើគាត់យល់អីច្បាស់គាត់ជឿនឹងតែមិនទទួលយកនៅអ្វីដែលមិនទាន់ច្បាស់មានគេសួរដែរសួរព្រះអង្គពេលដែលព្រះអង្គចិត្តបរិណិព្វានណាមានសភតៈមកសួរថាបបិទ្ធព្រះអង្គដល់ចម្រើនសពថ្ងៃសពថ្ងៃនឹងមិនមែនសពថ្ងៃឥឡូវហ្នឹងគឺស្នាក់សពថ្ងៃសម័យនោះមានសាសនាជាច្រើនមានគ្រូជាច្រើនតែងតែបង្រៀនថាមានទេវៈតៈនេះទេដែលល្អលទ្ធិនេះទេដែលល្អអ្នកណាមិនដើរតាមលទ្ធិហ្នឹងគឺមិនរួចផុតទុកទេគឺមិនបានរួចផុតទុកទេហើយម្នាក់ម្នាក់លើកពីវាទៈរបស់ខ្លួនឯងហើយក៏ប្រកួតប្រជែងដោយសម្ដីឃើញណាម្នាក់ថាសាសនាគេល្អម្នាក់ទៀតសាសនាគេល្អមិនឥឡូវនេះទេកាលនោះក៏ចឹងដែរឥឡូវនេះចឹងដែរហ្នឹងហើយយើងលើកមិញថាតែឥឡូវហ្នឹងប៉ុន្តែរឿងហ្នឹងតាំងពីសម័យព្រះអង្គម៉េះចុះសាសនាព្រះអង្គវិញយ៉ាងម៉េចដែរគេសួរចឹងណាពីព្រោះសាសនាដតីគេថាមានតែនេះទេល្អមានតែនេះទេល្អនោះមិនល្អនេះល្អនោះមិនល្អបានព្រះសម្មាសម្ពុទ្ធសម្ដែងថាមនាលសផតៈប្រសិនបើយើងនៅចាំបាច់វេកញែកថាសាសនាណាត្រូវសាសនាណាខុសយើងវេកញែកមួយជីវិតទៀតក៏វាមិនអស់សាសនាដែលយើងត្រូវវេកញែកដែរក៏ប៉ុន្តែអ្នកគ្រាន់តែសង្កេតមើលថានៅក្នុងសាសនាណាក៏ដោយអ្នកកុំយកផ្លាកសាសនាមកដាក់ពីមុខអ្នកគ្រាន់តែសិក្សាឲ្យឃើញថាបើអរិយមគ្គមាននៅក្នុងសាសនាណាសាសនានោះហើយជាសាសនាដែលត្រឹមត្រូវបើផ្លូវត្រូវវាមានក្នុងសាសនាណាការគិតត្រូវមាននៅក្នុងសាសនាណាការត្រេះរិះត្រូវសម្ដីត្រូវវាចាត្រូវការងារត្រូវព្យាយាមត្រូវហើយនឹងសេចក្តីរលឹកត្រូវការតម្កល់ចិត្តនឹងត្រូវនឹងមាននៅក្នុងសាសនាណានៅក្នុងលទ្ធិណាលទ្ធិនោះហើយដែលត្រឹមត្រូវតែប្រសិនបើក្នុងលទ្ធិណាក៏ដោយមានគ្នាច្រើនប៉ុណ្ណាក៏ដោយបើគិតខុសដើរខុសគឺខុសហើយអញ្ចឹងតែគិតខុសដើរខុសគឺខុសហើយព្រះអង្គសម្ដែងចុងក្រោយថាអរិយមគ្គមានដរាបណាសមណៈទី1ក៏មានក្នុងដរាបនោះអរិយមគ្គមានដរាបណាសមណៈទី2ទី3ហ្នឹងគឺសំដៅដល់បុគ្គលដែលសម្រេចមគ្គផលហ្នឹងឯងនឹងមួយទៅអញ្ចឹងលោកឲ្យមើលផ្លូវនៃសេចក្តីប្រតិបត្តិវិញ
ថាតើមានវិធីសាស្ត្រក្នុងការប្រតិបត្តិទៅរកផ្លូវត្រូវដែរឬអត់ឬក៏ផ្ញើវាសនាលើអ្នកនេះលើនោះអញ្ចឹងព្រះអង្គឲ្យឥទ្ធិភាពទៅលើមនុស្សយើងឲ្យយើងពិចារណាមួយទៀតរឿងមួយទៀតគេសួររឿងនឹងដែរនៅក្នុងកាលាមសូត្រនឹងបីដកលេខ41ហ្នឹងស្ដេចកាលាមក្សត្រមកសួរព្រះអង្គរឿងហ្នឹងអំបញ្ញមិញនេះព្រះអង្គដែលថ្មលើកមកហ្នឹងដោយសារព្រះអង្គមិនមានពេលពយល់យូរព្រោះព្រះអង្គចិត្តបរិណិព្វានណាអញ្ចឹងគ្រាន់តែឲ្យមើលថាបើសិនជាមានផ្លូវត្រូវនៅក្នុងសាសនាណាគឺសាសនានឹងហើយដែលត្រូវមួយទៀតពេលដែលកាលាមក្សត្រទៅសួរព្រះអង្គបើពុទ្ធព្រះអង្គដូចចម្រើនគ្រប់សាសនាទាំងអស់តែងតែបបួលខ្ញុំព្រះអង្គនឹងឲ្យជឿសាសនាគេទៅព្រោះមានតែសាសនានេះហើយដែលជាម្ចាស់លោកនេះអីអីត្រឹមត្រូវចុះសាសនាព្រះអង្គវិញយ៉ាងម៉េចដែរព្រះអង្គមិនបានប្រាប់ថាអ្នកឯងលះបង់សាសនាដទៃមកចូលសាសនាយើងមកអត់ដែលនិយាយពាក្យហ្នឹងឯងព្រះសម្មាសម្ពុទ្ធគ្រប់ការសំដែងធម៌គ្រាន់តែពន្យល់ឲ្យមនុស្សយល់ត្រូវមិនដែលគៀងគោឲ្យមកកាន់លទ្ធិរបស់ព្រះអង្គទេបានព្រះអង្គថាម៉េចអ្នកទាំងឡាយកុំជឿចាស់ទុំរបស់អ្នកអ្នកទាំងឡាយកុំជឿកម្ពីដេកាអ្នកទាំងឡាយកុំជឿថានេះជាគ្រូរបស់អ្នកអ្នកទាំងឡាយកុំជឿថានេះជាសាស្តារបស់អ្នកអ្នកទាំងឡាយកុំជឿពាក្យបរម្បរាអ្នកទាំងឡាយកុំជឿគំនិតដែលគ្រាន់តែត្រេះរិះច្បល់ច្បល់យកតែអ្នកទាំងឡាយត្រូវពិចារណាដោយល្អិតល្អន់រាល់ពាក្យសម្ដីនៃការបង្រៀនទាំងអស់អ្នកត្រូវតែគ្រប់គ្រងនៅការបង្រៀនទាំងអស់អ្នកត្រូវតែសិក្សាឲ្យចាំទាំងអស់កុំមើលងាយទោះបីជាសាសនាណាទៅដល់គេនិយាយអីក៏អ្នកត្រូវស្ដាប់ប៉ុន្តែត្រូវយកមកពិចារណាសិនណាប្រសិនបើពាក្យទាំងអស់នោះអាចជាមេរៀនសម្រាប់អ្នកប្រកបដោយប្រយោជន៍ទាំងពីរគឺប្រយោជន៍ខ្លួនឯងផងប្រយោជន៍អ្នកដទៃផងប្រយោជន៍លោកនេះផងប្រយោជន៍លោកដទៃផងអ្នកទាំងឡាយចូលប្រតិបត្តិយកចុះអ្នកកុំគិតផ្លាក់សាសនាអញ្ចឹងណាប៉ុន្តែបើពាក្យនោះទោះបីវាមានយូរមកហើយក៏ដោយតែវាអត់ប្រព្រឹត្តទៅជាប្រយោជន៍វាកាត់បង់នៅប្រយោជន៍ទាំងពីរប្រយោជន៍ខ្លួនឯងប្រយោជន៍អ្នកដទៃប្រយោជន៍សម្រាប់លោកនេះនិងប្រយោជន៍លោកខាងមុខអ្នកទាំងឡាយត្រូវតែលះបង់ចោលដូចគេជុះចោលដោយមិនស្នាអញ្ចឹងហ្នឹងចឹងព្រះអង្គប្រាប់អញ្ចឹងមកសួរថាបើសិនជាព្រះអង្គថាណែមានតែសាសនាតថាគតទេត្រូវគេព្រមដែរគេមិនព្រមទេអញ្ចឹងព្រះអង្គឲ្យអតិភិបទៅលើមនុស្សឲ្យមនុស្សយកទៅពិចារណានឹងជាចម្លើយរបស់ពុទ្ធមិនមែនចម្លើយរបស់ថ្មទេណាហ្នឹងយល់ហើយហ្នឹងមែនតែអញ្ចឹងមនាសមមែនភាសាថាចង់មនុស្សម្ដាយប្រគុណវ័យញែកឲ្យច្បាស់លាស់រឿងហ្នឹងហើយបានច្បាស់ហើយបាទសាធុអញ្ចឹងមនុស្សវត្ថុជនសងឯងកំពុងតែមានការពឹកបាក់ពីគ្នាហ្នឹងហើយរឿងសាសនានេះខ្ញុំកណៃជឿសាសនាយើងតាមពីកងមាតាដូនមកដាប់ខាងសាសនាយេស៊ូវដូចជាសាសនាបព្វសាសនាចេតឯថាវៃបហាដូចសាសនាយើងឯងចឹងត្រកកាន់ចឹងណាហើយម្លោះហើយមនុស្សក៏តូចជនរងឯងគឺអញ្ចឹងឯងបាទសាធុខ្មែរយើងខ្លាំងទៅចូលសាសនាគេក៏វៃបហាសាសនាយើងអញ្ចឹងធម្មតាទេព្រោះនឹងគឺកាលណាបើមិនយល់ដូចផ្នែកសំដែងម្សិលមិញអញ្ចឹងញោមម្នាក់គាត់សួរថាតើប្រពុតសាសនារួមរឿងដោយរឿងអីមានអីចំពោះតាហ្នឹងហើយធ្វើយ៉ាងណាដើម្បីឲ្យប្រពុតសាសនារីចំចម្រើនមកប្រៀបធៀបថាដើម្បីស្គាល់មនុស្សម្នាក់
ឧទាហរណ៍ចាំបាច់លើកទៅដល់ព្រះសម្មាសម្ពុទ្ធទេឧទាហរណ៍ថាយើងស្គាល់តម្លៃអ្នកប្រាជ្ញម្នាក់ឧទាហរណ៍ដោយលោក Einstein ចុះ Einstein ដែលគាត់រកបរិមាណូឃើញណាអញ្ចឹងវាទល់តែមនុស្សអ្នកវិទ្យាសាស្ត្រហ្នឹងបានយករូបមន្តរបស់គាត់ហ្នឹងយកមកពិសោធន៍ហើយអាចប្រើការបានទើបគេលើកគាត់ជាមនុស្សអស្ចារ្យឬក៏ដូចជាសម្ដេចព្រះសង្ឃរាជជួនណាតដែលលោកជាបិតាអសរសាស្ត្រខ្មែរអញ្ចឹងវាទល់តែស្នាដៃរបស់លោកហ្នឹងត្រូវសង្គមខ្មែរយកមកប្រើប្រាស់ទើបយើងដឹងថាលោកជាអ្នកប្រាជ្ញមែនប្រសិនបើយើងគណៈល្បីតោះគ្នាថាលោកជាអ្នកប្រាជ្ញប៉ុន្តែយើងមិនដែលបានទទួលឥទ្ធិពលអីសោះចំណេះដឹងអីទុយទុយមិនបានទទួលសោះក្រាន់តែដាក់រូបថតអីធម្មតាទីបំផុតគេថាចេះស្អីលោកគេខាន់និយាយអញ្ចឹងក៏យើងអាចសង្ស័យដែរមិនដឹងចេះស្អីមែននោះដោយប្រពុតអញ្ចឹងថាត្រាស់ដឹងស្អីបើយើងអត់ចេះនៅធម៌ដែលព្រះអង្គត្រាស់ដឹងនឹងទេគេងាយនឹងប្រាប់មកថាវាអត់ប្រយោជន៍អត់ប្រយោជន៍តាមគេនឹងប៉ុន្តែប្រសិនបើយើងសិក្សានៅអ្វីដែលព្រះអង្គត្រាស់ដឹងហើយថ្មមិនតាន់បានឃើញសូម្បីតែម្នាក់អ្នកដែលចេះនៅទ្រឹស្ដីបត់ពិតប្រាកដនៃការត្រាស់ដឹងរបស់ព្រះអង្គហើយអាចងាកទៅរកសាសនាដទៃអត់មានវាមានតែអ្នកកាន់តាមម៉ែតាមឪទេដែលអាចយូរយូរទៅគេបវលចេះចោះទៅទៅតាមគេដោយសារអីវាមិនយល់នៅអ្វីដែលយើងកំពុងមានពិតប្រាកដនេះតាមខ្មែរសង្កេតមើលដូចអ្នកប្រាជ្ញទាំងឡាយដែលយើងស្គាល់អញ្ចឹងបើសិនជាយើងបានទទួលនៅពុទ្ធិពីលោកដូចជាសម្ដេចព្រះសង្ឃរាជអញ្ចឹងមកស្ដាប់ទាំងអក្សរសាស្ត្រលោកពន្យល់ហើយបានមើលសភៅរបស់លោកហើយបានប្រើប្រាស់វចនានុក្រមហើយនរណាមកតេះដៀលថាសម្ដេចសង្ឃរាជជួនណាតអត់ចេះយើងជឿដែរមិនជឿទេពីព្រោះយើងបានទទួលយ៉ាងណាមិញដូចជាព្រះសម្មាសម្ពុទ្ធអញ្ចឹងទុបបីបើគ្រាន់តែយើងគ្រាន់តែថ្វាយបង្គំតាមម៉ែតាមឪប៉ុណ្ណឹងសទ្ធាមិនរឹងមាំទេមិនរឹងមាំទេតែប្រសិនបើយើងបានដឹងនៅអវ័យដែលជាធម្មជាតិដែលព្រះអង្គត្រាស់ដឹងហើយអានឹងប្រមាណអ្នកកោះហើយយើងមិនអាចបន្ទោសបានទេវាជាសិទ្ធិសេរីភាពរបស់អ្នកជឿសូម្បីព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គមិនទាមទារថាអ្នកត្រូវតែកាន់សាសនាតថាគតព្រះអង្គមិនទាមទារទេបើអ្នកនៅទាំងមិនយល់ទៅក៏បានដែរយល់ហើយដូចវគ្គលិមកអញ្ចឹងវគ្គលិបួសអត់ប្រឹងរៀនទេមកបួសអង្គុយមើលមុខព្រះអង្គព្រោះព្រះអង្គស្អាតមកវានៅប្រសក់ប្របាក់នៅចិត្តអញ្ចឹងបួសនោះមួយថ្ងៃមើលតែមុខទីមផុតព្រះអង្គថាទៅថយចេញអ្នកឯងមកមើលមុខតថាគតនឹងមានប្រយោជន៍អីមានប្រយោជន៍អីមកមើលរាងកាយស្អុយរបស់តថាគតដេញទៅវគ្គលិចេញជាការសម្ដែងថាប្រសិនបើមិនបានយល់នៅធម៌របស់ព្រះអង្គទេទោះបីមកចាប់ជាជីវរព្រះអង្គទោះបីមកអោបព្រះអង្គគ្មានប្រយោជន៍យោធម្មង្គបសតិសមង្គបសតិព្រះអង្គថាអ្នកណាឃើញធម៌នៅនឹងឈ្មោះថាឃើញតថាគតអ្នកណាឃើញតថាគតទួលតែឃើញធម៌ដោយពាក្យសាមញ្ញដែលអាត្មានិយាយថាស្រឡាញ់មនុស្សម្នាក់បើយើងស្រឡាញ់ត្រឹមតែរូបរាងកាយវាមិនយូរអង្វែងទេវាទល់តែយល់ដល់ចិត្តដល់អធិស្ឋានរបស់គេអានឹងទៅយូរអង្វែងជាងមែនទេអញ្ចឹងមែនទេហ្នឹងហើយហើយទោះបីជាវាត្រូវតែអញ្ចឹងខ្មែរមើលទៅថាខ្មែរយើងត្រូវតែចូលទៅឈើចូលទៅអីអញ្ចឹងទៅពីព្រោះអីមិនមែនថាខុសនឹងទល់តែចេញពីពុទ្ធសាសនាទៅកាន់សាសនាដទៃទេសូម្បីតែកាន់ពុទ្ធសាសនានឹងទៅហើយក៏ដោយក៏មិនប្រកាសថាត្រូវដែរណាញាតិញោមសូម្បីតែនៅក្នុងពុទ្ធសាសនានឹងហើយក៏ដោយក៏មិនប្រកាសថាត្រឹមត្រូវដែរនេះបើមនុស្សឈប់កាន់ពុទ្ធសាសនាទៅកាន់សាសនាដទៃតែម្ដងមិនមែនជាអ្នកបំផ្លាញពុទ្ធសាសនាទេណាអ្នកដែលបំផ្លាញពុទ្ធសាសនាពិតប្រាកដគឺកាន់ផ្លាកជាអ្នកកាន់ពុទ្ធសាសនាហើយដើរផ្ទុយអំពីអ្វីដែលព្រះអង្គបង្រៀនទៅជាអ្នកបំផ្លាញពុទ្ធសាសនាយល់ទេបើគេថាឥឡូវឈប់កាន់ពុទ្ធសាសនាខ្ញុំទៅកាន់សាសនាដទៃអូខេអត់អីទេពីព្រោះគេបានប្រាប់ថាគេអត់ជឿទៀតទេ
គេអត់កាន់ទៀតទេនេះមិនបានបំផ្លាញពុទ្ធសាសនាទេប៉ុន្តែអ្នកដែលបំផ្លាញពុទ្ធសាសនាគឺពាក្យផ្លាកជាអ្នកកាន់ពុទ្ធសាសនាហើយដើរផ្ទុយអំពីពុទ្ធសាសនាទើបជាគ្រោះថ្នាក់របស់ពុទ្ធសាសនាអញ្ចឹងមែនទេព្រោះព្រះអង្គសម្ដែងហើយថាសាសនារបស់តថាគតរុងរឿងក៏ដោយរីចម្រើនក៏ដោយក៏ដោយសារតែកូនចៅរបស់តថាគតសម្លោះឆ្ងាញ់ដោយសារគ្រឿងម៉ែឪរុងរឿងដោយសារកូនមិនចឹងហ្នឹងហើយពុទ្ធសាសនារុងរឿងក៏ដោយសារតែពុទ្ធបរិស័ទជាមុនអោសិនទៅប្រដៅអ្នកដទៃឬមួយប្រដៅអ្នកដទៃមុនទៅប្រដៅខ្លួនឯងជាខាងក្រៅយ៉ាងដូចបន្តិចខ្ញុំកណាស្មើប៉ុណ្ណឹងបាទសាធុអញ្ចឹងក្នុងការទទួលនៅប្រព័ន្ធទូរស័ព្ទគេបានតែ3ប្រព័ន្ធទេសូមការអធិស្ឋានពីសំណាក់ពុទ្ធបរិស័ទកណាពុញ្ញាដែលកំពុងតែជាយាមមហាវិជ្ជារួមអញ្ចឹងជាកិច្ចបន្តទៅខ្ញុំកណាសូមរតនាលំចាស់គ្រូដើម្បីបានប្រទាននៅពធក្នុងឱកាសពេលនេះតែម្ដងកណាសូមរតនានិមន្តកណាសាធុសូមគោរពរាប់អានពុះព្រះគ្រូធម្មាចារ្យប្រចាំវិទ្យុផងចម្លើយជាសកលគឺថាធ្វើមួយណាមុនក៏បានធ្វើមួយណាមុនក៏បានឲ្យតែការដឹកនាំនោះបង្ហាញអំពីផលប្រយោជន៍វាមិនប្រកាសថាបុគ្គល
ធ្វើខ្លួនឯងបានគ្រប់គ្នាទៅចាំបាច់ត្រូវប្រាប់អ្នកដទៃទេឧទាហរណ៍ដូចជាសប្តាហ៍ថ្ងៃគ្រូនៅសាកលវិទ្យាល័យឬក៏គ្រូបង្រៀននយោបាយអំពីវិធីដឹកនាំប្រទេសគ្រូខ្លះក៏អត់បានទៅដឹកនាំប្រទេសទេប៉ុន្តែគាត់មានចំណេះដឹងផ្នែកហ្នឹងគាត់ធ្វើខ្លួនឯងអត់បានគាត់មិនអាចខ្លាយជានាយករដ្ឋមន្ត្រីគាត់មិនអាចខ្លាយជាស្អីទេប៉ុន្តែគាត់អាចបង្រៀនឲ្យគេទៅធ្វើអញ្ចឹងបានដូច្នេះឲ្យតែចំណេះដឹងក្នុងការអប់រំទូនមានអ្នកដតីហ្នឹងអប់រំអំពីបញ្ហាល្អល្អលះបង់សេចក្តីអាក្រក់ឲ្យតាំងនៅក្នុងសេចក្តីល្អដូច្នេះសំបីពាក្យហ្នឹងនៅក្នុងបុគ្គលណាក៏ដោយបុគ្គលបានប្រតិបត្តិឬខ្លួនឯងចាំទូនមានគេក៏ដោយបុគ្គលមិនបានប្រតិបត្តិដោយខ្លួនឯងហើយទូនមានក៏ដោយក៏ប៉ុន្តែព្រះពុទ្ធតម្រាស់ត្រង់ត្រាស់ថាបុគ្គលអប់រំទូនមានគេយ៉ាងណាខ្លួនឯងក៏គួរធ្វើយ៉ាងនោះទៅមិនលំបាកក្រោយនឹងព្រះពុទ្ធសម្ដែងចឹងណាអានេះនិយាយអំពីការមិនលំបាកក្រោយទេមិនលំបាកក្រោយមិនអីទេហោះថាយើងបង្រៀនគេឲ្យធ្វើល្អប៉ុន្តែខ្លួនយើងមិនបានធ្វើល្អពាក្យវាត្រឡប់មកវិញដូចជាកង្គក់លក់ថ្នាំស្រែងអីចឹងទៅអញ្ចឹងអាត្មាឆ្លើយទាំងពីរចំណុចថាធ្វើមួយណាក៏បានក្នុងលក្ខណៈណាក៏បានប៉ុន្តែប្រសិទ្ធភាពវាខុសគ្នាត្រង់ថាបើបុគ្គលធ្វើខ្លួនឯងល្អហើយទូនមានអ្នកដតីវាអត់មានពាក្យត្រឡប់វាមិនលំបាកក៏ប៉ុន្តែប្រសិនបើទូនមានតែគេតែខ្លួនឯងធ្វើអាក្រក់អានឹងវាមានអាពាក្យដែលមិនល្អត្រឡប់មកវិញឬក៏ថាប្រសិទ្ធភាពនៃការបង្រៀនរបស់យើងនោះប្រសិទ្ធភាពនៃការទូនមានរបស់យើងវាមិនសូវមានប្រសិទ្ធភាពវាមិនសូវមានធម្មពលឥទ្ធិពលសំដៅឥទ្ធិពលនឹងចឹងប៉ុណ្្នឹងឯងអ្នកសួរហ្នឹងក៏អាត្មាគិតថាក៏យល់រឿងហ្នឹងដែរអាចថាមានការទើសចិត្តនឹងអ្នកទូនមានគេណាមួយដែលធ្វើមិនសូវល្អអីចឹងទៅបានសួរបញ្ហាហ្នឹងបាទខ្ញុំសូមទទួលសារទូរស័ព្ទមួយទៀតអាឡូសូមជម្រាបសួរបាទសូមជម្រាបសួរហើយសូមក្រាបថ្វាយបង្គំក្រុមចាក់គ្រូផងអាខ្ញុំមានចម្ងល់ទេបងគ្រូអង្គដូចខ្ញុំទៅដឹងពេលប្រកែលោកឆាន់អ៊ីចឹងហើយអត់បានគ្រប់បានអីចិត្តបក់រុយហើយមានអាចារ្យមួយថាយើងទៅបក់រុយចឹងវាមកកើតទេពេលលោកឆាន់យើងទៅបក់រុយបក់អីចឹងថាយើងមានបាបដឹងសត្វដឹងអីចឹងណាបាទចាសសូមប្រកេនម្ចាស់គ្រូជួយវត្តស្រ័យផងមើលតើតំណងវាអាចការគួសមដែរទេបាទសូមការស្វាគមន៍លាសូមជម្រាបលាញោមម្នាក់សួរថាប្រកេនជាងហាន់លោកហ្នឹងអង្គុយបក់រុយឯតាចាក៏ថាបាបហ្នឹងអាចថាបាបក៏បានបុណ្យក៏បានវាអាស្រ័យទៅលើការតាំងចិត្តរបស់យើងបើយើងគិតថាដើម្បីឲ្យប្រសងនឹងលោកឆាន់នៅអាហារឲ្យបានស្រួលព្រោះខ្លាចកើតមេរោគយើងចាត់ទុកថារុយនឹងវាជាភ្នាក់ងារចម្លងមេរោគណាអញ្ចឹងយើងមិនចង់ឲ្យលោកនឹងមានមេរោគតាមរយៈរុយនឹងទេតើយើងដេញនឹងបានបុណ្យណាបើបានបុណ្យបុណ្យឬបាបមើលតែចិត្តទៅឃើញហើយវាមិនមែននៅលើគេថាទេសិក្សាតែពីចិត្តនឹងទៅដឹងណាបុណ្យនឹងបាបសុទ្ធិអសុទ្ធិបរិសុទ្ធឬមិនបរិសុទ្ធហ្នឹងវាអត់មានលើមាត់អ្នកថាទេវានៅលើយើងម្នាក់ម្នាក់បើញោមមិនសិក្សាអំពីវិរៈចិត្តទេថ្ងៃហ្នឹងញោមឮរឿងហ្នឹងញោមឆ្ងល់ហ្នឹងបាបមែនទេអីបុណ្យមែនទេអីដល់រឿងថ្ងៃក្រោយទៀតគេលើករឿងផ្សេងមកទៀតបាបមែនទេអីបុណ្យមែនទេអីវានៅតែឆ្ងល់អញ្ចឹងឥឡូវបើអាត្មាបករឿងហ្នឹងមួយឥឡូវញោមឈប់ឆ្ងល់
ហើយក្រោយគេលើកហឺមួយទៀតមកទៀតបាបិបុណ្យអាហ្នឹងឆ្ងល់ទៀតរឿងមួយទៀតឆ្ងល់ទៀតរឿងមួយទៀតឆ្ងល់ទៀតឆ្ងល់រហូតអញ្ចឹងសិក្សាដើម្បីឲ្យបាត់មេឆ្ងល់គឺសិក្សាពីចិត្តហើយឲ្យស្គាល់ទៅទួបាបទួបុណ្យពិតប្រាកដចំណាយពេលខ្លះទៅណាបងញាតិញោមពុទ្ធបរិស័ទតែជាពិសេសវាសង់នឹងឯងមិនអីចេះអកុសលចិត្ត12មហាកុសល8សម្រាប់ប្រាប់ញាតិញោមនេះហើយចេះខ្មាស់ញាតិញោមអងថ្ងៃហ្នឹងលោកខ្លះហ្នឹងញាតិញោមទៅសួរអភិធម្មតន្តិចហ្នឹងគាត់ថាអាត្មាមិនចេះផងហើយចេះឆ្លើយទៅរួចដែរបួសឡើងពុកពហិរ2 3អត់ហ្នឹងចេះអន្តិចទួចដើម្បីបំបត្តិការសង្ស័យរបស់ញាតិញោមហ្នឹងអត់ឆ្លើយហ្នឹងក៏ឆ្លើយទៅផ្ដេះទៅផ្ដាស់តាមតែការយល់អញ្ចឹងទៅញាតិញោមវែងខួរក្បាលអស់រាល់ថ្ងៃហ្នឹងពីសំណួរមួយអញ្ចឹងមិនមែនសួរតែម្នាក់ទេយើងកើតទេសួរអាត្មាផងទៅសួរលោកគ្រូនេះផងទៅលោកនោះផងទៅដល់សម្លាយយម្លាយមកវាសើខុសគ្នាអត់អញ្ចឹងគេលបអស់ហើយទីផុតដឹងជឿមួយណាព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យវិនិច្ឆ័យបញ្ហាគ្រប់រឿងទាំងអស់ព្រះអង្គអត់ថាណាខុសណាត្រូវព្រះគាត់ថាយើងវាមានបញ្ញាស្មារតីសម្រាប់គិតខ្លួនឯងទៅក្នុងការឡាមសោតអញ្ចឹងអ្នកកុំគិតថានេះជាគ្រូរបស់អ្នកកុំគិតថានេះជាចាស់ទុំរបស់អ្នកកុំក្រាន់តែជឿគម្ពីរដីកាអីផ្សេងផ្សេងហ្នឹងវាយើងវាមានលទ្ធភាពអាចពិចារណាបានយើងត្រូវយកមកពិចារណាដោយល្អិតល្អន់វាយល់ថាវាត្រូវជឿយកតើហើយអ្នកខ្លះហ្នឹងស្ដាប់នៅនេះស្ដាប់នោះអាងយកទៅឆ្លោះគ្នាទៀតអ្នកខ្លះស្ដាប់អាត្មាទេសយ៉ាងទៅយកទៅឆ្លោះជាមួយគេលោកគ្រូសានសាធិថាអញ្ចឹងជាងការអាត្មាថាអញ្ចឹងមែនតែបំណងនិយាយវាមិនមែនដូចគាត់យល់ទេដូចរឿងអាត្មានិយាយរឿងបាយសីរឿងស្អីស្អីរឿងដុតធូបអីចឹងដល់អ្នកស្ដាប់មិនតាន់ថាអាត្មាមិនអោយដុតធូបទេអាត្មាមាននិយាយចឹងឯណាដុតហ្នឹងបើសិនជាយើងចេះកិច្ចក្នុងការដុតហ្នឹងក៏វាបានប្រយោជន៍ចឹងដែរតំណាងឲ្យស្អីឲ្យអីចឹងទៅផ្កាអីហ្នឹងក៏វាដូចតែគ្នាចឹងដែរដាក់ទៅវាសពូនទៅអីទៅគិតដល់សង្ខារធុអីអាហ្នឹងស្រេចតែយើងប្រົບយកមកគិតឲ្យមានប្រយោជន៍ទេបើអាត្មានិយាយសំដៅណាអាធូបដែលវាចង្រៃហ្នឹងវាឆ្លក់លោកដុតច្រើនពេកហ្នឹងណាស្រួលស្រួលវាឆេះគាត់ឆេះពហិឲ្យប្រយ័ត្នឲ្យប្រយែងចឹងឯងពហិគូល្អល្អអីហ្នឹងដុតយូរខ្មៅពហិអស់ឲ្យវាដឹងប្រមាណប្រពៃណីខ្លះហ្នឹងវាពិបាកបំបត្តិតែប៉ុន្តែយើងចេះរៀបចំពីច្រើនមកតិចចឹងទៅរៀបចំយ៉ាងម៉េចកុំឲ្យវារលាកគ្នាចឹងទៅឲ្យវាស្រួលចឹងទៅហើយដល់តែពេលស្ដាប់វាមិនបានវាថាលោកគ្រូសាមសុជាហ្នឹងហាមឲ្យដុតធូបទេថ្មីណាទៅមានសិទ្ធហាមមានតែសិទ្ធពន្យល់អរវិយល់ដឹងឡើងបើយើងមិនធ្វើព្រោះតែគេហាមវាគ្មានប្រយោជន៍ទេមានន័យថាអត់យល់អីសោះព្រះសម្មាសម្ពុទ្ធព្រះអង្គដូចជាចិត្តបរិណិពានមានសុផត្តតមកសួរយ៉ាងសាសនានេះក៏ថាល្អសាសនានោះក៏ថាល្អតើព្រះអង្គថាយ៉ាងម៉េចដែរព្រះអង្គថាល្មមហើយមិនអាចនិយាយថាទម្រាំតែរៀបរាប់ថាសាសនានេះថាម៉េចសាសនានោះថាម៉េចជាប់នឹងយើងជីវិត10ក៏រៀបរាប់មិនអស់ដែរអញ្ចឹងគ្រាន់តែថាគាត់ប្រាប់បើផ្លូវត្រូវមាននៅក្នុងសាសនាណាសាសនានោះហើយគឺជាសាសនាត្រូវមានសមាទិដ្ឋិមានសមាសង្កប្បៈការគិតត្រូវការត្រិះរិះត្រូវការនិយាយត្រូវការងារត្រូវព្យាយាមត្រូវចិញ្ចឹមជីវិតត្រូវការរលឹកត្រូវការតម្កល់ចិត្តត្រូវអញ្ចឹងមិនចំពោះថាវានៅក្នុងពុទ្ធសាសនាទេហើយនៅឯណាក៏ដោយពេលណាក៏ដោយឲ្យតែមានផ្លូវត្រូវគឺត្រូវហើយនៅក្នុងសាសនាណាក៏ដោយតើដើរផ្លូវខុសគឺខុសសូម្បីតែយើងប្រកាន់ថាយើងជាអ្នកកាន់ពុទ្ធសាសនានឹងក៏ដោយហើយតើប្រជាអរិយមេអង្គ8វាខុសហើយវាខុសហើយណាវាខុសហើយពីព្រោះការត្រាស់ដឹងរបស់ពុទ្ធនឹងវាមិនមែនដើម្បីអ្នកក្រុមណាទេព្រោះព្រះអង្គអត់មានក្រុមទេកើតឡើងដំបូងឡើយម្នាក់ឯងគាត់
ព្រះអង្គផ្សព្វផ្សាយអ្វីដែលព្រះអង្គត្រាស់ដឹងទៅបានអ្នកលះបង់សាសនាផ្សេងផ្សេងមកជួយគ្រប់គ្រងព្រះអង្គហ្នឹងមានសាវករហូតដល់សពថ្ងៃហ្នឹងអញ្ចឹងវិលមករួចសំនួរញោមវិញញោមថាបករួចហ្នឹងគឺនៅលើការតាំងចិត្តរបស់ញោមការតាំងចិត្តរបស់ញោមឲ្យញោមគិតថាសង្គ្រោះលោកឲ្យលោកឆានទៅពេញមាត់ឡើងការលោកខ្ពើមឃើញរួចអញ្ចឹងទៅហើយយ៉ាងទីយើងគិតថារួចហ្នឹងជាភ្នាក់ងារចម្លងមេរោគដូចអើលវាអញ្ចឹងទៅកុំឲ្យលោកកាត់រោគប៉ុន្តែបើយើងបក់ដោយខឹងមានអារុយនេះខឹងអាហ្នឹងដឹងចិត្តយើងទៅកាត់បដិខៈទោមនស្សជាមួយរុយហ្នឹងអាហ្នឹងវាជាអកុសលហើយអញ្ចឹងបានថាចម្លើយមួយដែលថាបាបតែម្ដងបន់តែម្ដងពីណាថាត្រូវថាវាមិនត្រូវទេបើថាងបានបន់វាមិនមែនបន់ទេបើខឹងរុយបាបហើយតែបើយើងគិតអនុគ្រោះលោកជាចិត្តមេត្តាចិត្តករុណាអាហ្នឹងវាបន់ហើយឃើញទេបានវាសម្រាប់មនោមយាណែសម្រាប់អំពីចិត្តណែមនោសេដ្ឋាមនោមយាម្នាក់សាជាបទុធិអ្នកនោះភាកពាកហ្នឹងគឺនៅខាងដើមធម្មបទហ្នឹងព្រះអង្គសំដែងងាយងាយព្រះអង្គដាក់មេរៀនមកងាយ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 គិតហើយកុំពីណាថាកុំទៅជឿពីណាថាអូអាហ្នឹងឯងបានបន់បន់បន់ចាំបាច់គេថាចិត្តយើងយើងមិនដឹងប៉ុន្តែដឹងហ្នឹងវាទល់តែយើងសិក្សាផងរៀនអវិជ្ជាដឹងផងបានព្រះអង្គឲ្យយកខ្លួនឯងជាទីពឹងណាឲ្យយកខ្លួនឯងជាទីពឹងប៉ុន្តែយើងយល់ផងថាពឹងខ្លួនឯងនឹងខ្លួនមិនទៅខ្លួននឹងវាចេះខ្លួននឹងវាសិក្សាច្រើនយល់ដឹងច្រើនបានអាចជាទីពឹងរបស់ខ្លួនឯងមិនថាល្ងងទេនិយាយអត្តាឲ្យអត្តណោនិធម100ចប់ទៀតក៏គ្មានប្រយោជន៍ដែរឲ្យតែនៅល្ងងហើយរឿងនេះត្រូវចេះនឹងមិនបាច់រៀនដល់ចប់ថ្នាក់អីទេវិសោធន៍បានតិចតិចតិចជីវិតរស់នៅនឹងតិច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 ទៅហើយបើយើងចង់ស្វែងយល់រឿងបុណ្យបាបសិក្សាអំពីឫសគល់បុណ្យបាបនឹងទៅទៅស្អីជាបុណ្យស្អីជាបាបទៅពិតប្រាកដនឹងចឹងហើយតិចតិចទេដើម្បីវិនិច្ឆ័យបុណ្យនឹងបាបបានច្បាស់រៀនតែចិត្តប្រមាណជា20ដួងហ្នឹងទៅបានណាប៉ុណ្ណឹងក៏បានដែរហើយរៀនពីអាការៈវាទៅមហាកុសលមាន8ជាឈ្មោះបុណ្យអាកុសលចិត្ត12ជាឈ្មោះបាបហើយអំពើមិនក៏ដោយចេញមកតាមកាយក៏ដោយតាមវាចាក៏ដោយរូបភាពបែបណាក៏ដោយវិនិច្ឆ័យមើលចិត្តយើងបើកាលណាចិត្តជាប់ជំពាក់ចិត្តលោភៈកើតឡើងបដិខៈកើតឡើងវិញកើតឡើងបាបហើយទោះបីទៅដល់ណាក៏ដោយទៅដល់ស្រុកព្រះក៏ដោយយើងមើលមើលអ្នកខ្លះមិនមែនថាឲ្យទៅបានទៅស្រុកព្រះសិនតែល្អហើយណាទេវតនធ្លាក់នរកក្នុងស្រុកព្រះហ្នឹងចិញ្ចាអីហ្នឹងធ្លាក់នរកទៅក្បែរក្បែរវត្តហ្នឹងឯណាក្បែរក្បែរព្រះហ្នឹងណាសាច់ស្អីកោកាលិកៈអីហ្នឹងទៅជួបព្រះហើយនៅទៅធ្លាក់នរកអញ្ចឹងឯងអញ្ចឹងបុណ្យបាបវានៅក្នុងចិត្តអាត្មានេះមិនមែនថាហាមឲ្យទៅស្រុកព្រះទេវាយើងទៅដោយល្អទៅទៅទៅថ្វាយអង្គមទៅសិក្សាទៅស្វែងយល់ឲ្យវាមានទំនុកចិត្តពិតថាមានមែនហ្នឹងគឺថាទៅចោះតែបើថាទៅសិតទៅល្អក៏មិនមែនដែរអ្នកខ្លះហ្នឹងមុនទៅជ្រះថ្លាណាស់ទៅដល់ចុងបញ្ចប់អញដឹងតែអញ្ចឹងអត់មកអាមានទៅពិបាកពេកណាស់អ្នកខ្លះខូចអស់ខ្លះមិនតន់ទៅអត់អីទៅនឹងស៊ីលើសស៊ីខ្វះឆ្លោះគ្នាឃើញទេជាងកាក៏វាមានអញ្ចឹងវាមានសិតទៅល្អទេណាអ្វីអ្វីល្អព្រោះចិត្តល្អអ្វីអ្វីអាក្រក់ព្រោះចិត្តល្អអាក្រក់ព្រះអង្គសម្ដែងថាសត្វសើមងព្រោះចិត្តសើមងសើមងឈ្មោះបាបអីសត្វបរិសុទ្ធព្រោះចិត្តបរិសុទ្ធអញ្ចឹងចិត្តបរិសុទ្ធនឹងចិត្តបុណ្យនឹងឯងសម្រាប់យើងដែលជាពុទ្ធជននោះវាមិនមែនជាកិរិយាទេឲ្យតែញាតិញោមយល់ទួបុណ្យទួបាបច្បាស់ចង់គេរៀបពិធីនឹងតាំងពីឋានមនុស្សរហូតដល់ឋានទេវតាទៀតក៏ដោយហើយគេមកថាអានឹងវាជាស្អីវាជាស្អីវាអត់មានអីពិបាកក្នុងការវិនិច្ឆ័យបុណ្យនិងបាបសោះបដ ாய் ពីព្រោះ
គម្ពីរបនបាបនោះវាអត់មាននៅក្នុងគម្ពីរសភើវានៅក្នុងហរតីយើងឯណានៅក្នុងចិត្តយើងឯណាហើយក៏មិនមែននៅលើមាត់អ្នកដតីដែរមែននៅលើមាត់អាត្មាទេហ្នឹងណាអីសូម្បីបើសិនជាសួរអ្នកណាថាបក់រួយប្រកែងលោកហ្នឹងបានបនហើយបានបាបអ្នកឆ្លើយថាបាបអាត្មាឲ្យបន្ទុកសរោបណ្ដាយហើយអ្នកឆ្លើយថាបានបនក៏ឲ្យសរោដែរមានអីទៅវាស់ចិត្តគេនោះដែលហ៊ានថាគេបានបនបានបាបនោះមានតែម្ចាស់ខ្លួនទេដែលអាចនិយាយថាវាជាបុណ្យឬក៏ជាបាបណាហើយឃើញទៅថ្វាយអង្គមលោកបានបុណ្យអត់អ្នកណាហ៊ានឆ្លើយថាបានបុណ្យអានឹងក៏សរោដែរពីព្រោះអ្នកខ្លះស្រីស្រីខ្លះចង់ទុញ៉ាយលោកទៅថ្វាយអង្គមចិត្តអាក្រក់ហ្នឹងប៉ិនធ្វើថ្វាយអង្គមយកអែអញ្ចឹងទៅណាឧទាហរណ៍បើគេមិនអញ្ចឹងក៏ឲ្យចុះយើងទៅថាបុណ្យបាបមិនយើងមាននៅក្នុងចិត្តគេណាហើយឃើញខ្លះធ្វើស្មើស្មើជាមួយលោកថាគេនឹងបាបថាមិនមែនទេជាងកាលគេមិនមានចេតនាក្នុងការអែបអបលោកអីចឹងទៅទៅថាគេអាក្រក់ក៏ថាមិនបានអញ្ចឹងបុណ្យនឹងបាបនៅក្នុងចិត្តគេថាអូអត់បានដើរទេសនាអញ្ចឹងល្អណាបានបុណ្យច្រើនមិនប្រកបទេទេសនាសំលុយការប្រពន្ធក៏មានដែរណាហ្នឹងវាមានច្រើនរឿងអញ្ចឹងហើយអ្នកអត់ទេសនាសត្វអាក្រក់មែនទេជាងកាលលោកមិនសង្ខ្វល់អារឿងជាមួយមនុស្សច្រើនការព្រះអង្គសរសើររឿងការនៅម្នាក់ឯងរឿងស្ងប់ស្ងាត់អីចឹងខ្ញុំកណាមានចងល់ដើម្បីនឹងចាក់គូដល់លោកចាស់គ្រូណាកណាដូចជាគុណចាស់លោកតាដូចជាលោកតាចាស់ចាស់ដែលលោកអពាទៅអញ្ចឹងទៅក៏ដូចជាលោកយាយចាស់ក៏បានទៅច្បាច់ជើងស្បែកដៃឲ្យលោកតាហើយលោកតាលោកខាងមិនអីទេរឿងបាបមិនអីទេឃើញចឹងអាចហើយខុសចូលដល់ព្រះណៃដែលទេទៀតគណៈសូមប្រសាញ់គុំលាចុងក្រោយសំណួរចុងក្រោយអឺញោមសួរថាលោកតាអពាតប្រហែលជាលោកសង្ឃហើយតាមមើលមានយាយមានអីច្បាច់ជើងអីឲ្យចឹងទៅលោកថាមិនអីទេតាមពិតវាមិនអីមែននឹងឯងរឿងសិក្ខាបទនឹងប្រងហាមតែលោកទៅប៉ះគេតើរឿងគេមកប៉ះលោកបងមានហាមណាអត់ផងហ្នឹងមិនតែយាយទេសំបីកំមុំក៏ដោយចាំមកអោបអាត្មាបើអាត្មានៅស្ងៀមអាត្មាមានទោសអីទេអោបក្រឹបអោបឲ្យចំអោបឲ្យណែនតឹងដៃក៏ដោយចាបើអាត្មានៅស្ងៀមបានអាត្មាអត់មានទោសអីទេមិនបាច់ទៅច្បាច់ជើងឲ្យក៏មកអោបមកថើបមកកេរមិនក៏ដោយចាបើអាត្មាអាចនៅស្ងៀមបានមិនកំរើកអត់មានទោសអីទេប៉ុន្តែថាបើគេអោបឲ្យដាក់ត្រូងគេមកពលយើងចឹងហើយយើងចង់កម្រើកថាមើលត្រូងគេនៅទន់មិនយើងងាកបន្តិចដើម្បីដឹងសម្ផស្សគេអាងាកបន្តិចដើម្បីប៉ះណាអាហ្នឹងអត់ត្រូវតោះតែបើថានោះស្ងៀមរហូតដល់ទៅចិត្តត្រេកអរទៅទៀតគិតតាមវិន័យនៅតែអត់មានតោះចឹងត្រេកអរនោះអញសប្បាយចិត្តដល់បានគេមកអោបអញគិតតាមវិន័យនៅតែមិនត្រូវតោះចឹងឲ្យតែនោះស្ងៀមកុំកម្រើកប៉ុន្តែបើគិតតាមអភិធម្មវាបាបហើយកាមរាគៈកើតឡើងហើយបាបនោះវាមាន2 3ជាន់អញ្ចឹងណាកិលេសវាមាន3ថ្នាក់អឺមានវិតកមៈកិលេសអានឹងបាបធំធំការកន្លងសិក្ខាបទបរិយុទ្ធានកិលេសផ្លូវចិត្តដោយដែលអាត្មានិយាយមិនអញ្ចឹងឧទាហរណ៍ថាឥឡូវនាងនឹងមកអោបគិតតាមវិន័យអត់ត្រូវទោសទេវិតកមៈកិលេសហាកិលេសប្រព្រឹត្តកន្លងសិក្ខាបទនឹងអត់ត្រូវទោសទេក៏ប៉ុន្តែផ្លូវចិត្តមានបរិយុទ្ធានកិលេសគឺកិលេសដែលកើតតាមផ្លូវចិត្តវាមិនចេញមកតាមធ្វើកាយធ្វើតាមធ្វើវាចាណែមួយទៀតហៅថាអនុស័យកិលេសទោះបីជាកំពុងធ្វើបុណ្យហ្នឹងក៏កិលេសហ្នឹងវាមិនតន់ងាប់ដែរដល់ពេលវេលាវាកើតឡើងទៀតចុះដើម្បីល្អវាយ៉ាងម៉េច
ដើម្បីល្អតាមពិតទៅវាមិនមិនគួរឲ្យស្រីស្រីមកពាក់ព័ន្ធទេព្រោះស្រីហើយប្រុសហ្នឹងវាដូចខ្សែភ្លើងឆក់អញ្ចឹងវាងាយនឹងឲ្យកើតគំនិតអាក្រក់ហើយអាចជៀសយាយបានក៏ជៀសទៅណាលោកតាប៉ុន្តែឲ្យលោកតាត្រូវអាបាត់អត់មានត្រូវទេលោកអត់ត្រូវមែនហ្នឹងឯងលោកមិនមែនជាមានទោសអីទេព្រោះលោកអពៀតលោកនៅស្ងៀមមានចង់ទៅឆឹកយាយយាយណាអត់ទេលោកតាតាមជួយយាយយាយច្បាច់កោសខ្យល់ឲ្យអីបានទាំងអស់ហ្នឹងគិតមែនតើបានទាំងអស់ហ្នឹងឯងលោកទៀតភិក្ខុសង្ឃក្នុងវត្តមិនទៅមើលត្រូវទោសមិនខ្វល់ខ្វាយមិនមើលរហូតដល់ព្រះអង្គសំដែងប្រពោតិគតតេសធិរៈពេលលោកអពៀតឈឺខ្ទុះបែកខ្ទុះហូរឈាមចេញពីខ្លួនភិក្ខុរត់ចោលអស់ព្រះអង្គទៅមើលដោយខ្លួនឯងជាមួយព្រះអនុនហ្នឹងចាំក្រោយភិក្ខុមកវិញព្រះអង្គសួរថាមនាលភិក្ខុទាំងឡាយចុះបើតថាគតនឹងមានអពៀតឈឺដូចជាភិក្ខុនេះអញ្ចឹងតើអ្នកទាំងឡាយរត់ចោលតថាគតអញ្ចឹងដែរហ៎រត់ចោលតថាគតអញ្ចឹងដែរទេព្រះអង្គហើយបើព្រះអង្គមានអពៀតចឹងទូបង្គំមិនរត់ចោលទេបានព្រះអង្គថាសាធុចាប់ពីថ្ងៃនេះទៅបើអ្នកណាចង់បំរើតថាគតគឺបើមានភិក្ខុណាអពៀតអ្នកបំរើទៅភិក្ខុណាសាមណេរណាបំរើភិក្ខុអពៀតអ្នកនោះថាដូចជាបានបំរើតថាគតដែរពីព្រោះបានផ្គាប់ចិត្តព្រះអង្គព្រះអង្គទុកអ្នកបួសទាំងឡាយជាកូនព្រះអង្គនឹងចឹងទតីល្អណាព្រះសម្មាសម្ពុទ្ធនឹងមិនចាំបាច់ថាគេទៅបម្រើព្រះអង្គទេគ្រាន់ថាអ្នកចេះស្រឡាញ់គ្នាទៅចេះថែគ្នាទៅចេះមើលគ្នាទៅឈ្មោះថាបានបម្រើតថាគតហើយចឹងបំណងរបស់ព្រះអង្គនឹងចង់ឃើញកូនចៅរបស់ព្រះអង្គសត្វលោកទាំងអស់នឹងចេះសាមគ្គីគ្នាចេះជួយទុក្ខរៈគ្នានឹងចឹងចុងក្រោយនឹងផ្ដាំចឹងថាយើងជាអ្នកមគ្គុទ្ទេសដឹកនាំពធัวទាំងអស់គ្នានឹងកុំមើលមុខគ្នាមិនត្រង់អីសម្របសម្រួលគ្នាទៅកុំបើកបោះវត្ថុនិយាយដើមគ្នានោះដាក់មីក្រូនិយាយដើមគ្នានោះវាបង្កើនតែទិន្នន័យអាក្រក់លទ្ធផលអាក្រក់មរតកអាក្រក់ទៅដល់អ្នកស្ដាប់ទៅដល់ពុទ្ធបរិស័ទទាំងឡាយអញ្ចឹងយើងជាអ្នកចែកនៅចំណេះដឹងជាការអប់រំដល់ពុទ្ធបរិស័ទយើងត្រូវតែធ្វើជាអង្គគំរូតាំងពីមានន័យថាយើងចង់ឲ្យគេយ៉ាងម៉េចយើងធ្វើអញ្ចឹងសិនណាឧទាហរណ៍ថាចង់ឲ្យគេគោរពធម៌មួយហៅថាធម៌សាមគ្គីអញ្ចឹងយើងកុំបែកបាក់គ្នាកុំវាយប្រហារគ្នាមានរឿងអីយើងមានពេលជជែកគ្នាជំនុំគ្នាដោះស្រាយគ្នាទៅណាវាអាក្រក់ស្ដាប់ណាស់ជាការរឿងយើងតែពីរអ្នកដែលនិយាយដើមគ្នាដាក់តាមវិទ្យុដាក់តាមមេក្រូអីអីអញ្ចឹងអារឿងគេមិនដឹងសោះធ្វើឲ្យគេដឹងវាជារឿងអាក្រក់ហើយកុំថានិយាយដើមគេហើយយើងទៅជាមនុស្សល្អអត់ល្អទេគេដឹងថាយើងមនុស្សអាក្រក់ហើយមនុស្សល្ងង់ទេដែលជឿយើងនោះក៏ប៉ុន្តែបើគំនិតគេអ្នកប្រាជ្ញក្រាន់តែយើងនិយាយដើមមនុស្សម្នាក់គេចាត់ទុកថាយើងជាមនុស្សពាលបាត់ទៅហើយពីព្រោះបុគ្គលពាលមានការសម្លឹងទោសអ្នកដទៃជាកម្លាំងបុគ្គលជាបណ្ឌិតមានការមិនសម្លឹងទោសគេហើយមានការសម្របសម្រួលជាកម្លាំងរបស់បណ្ឌិតទាំងឡាយមិននិយាយអុចមិននិយាយឲ្យគេខឹងក្រោធឡើយ
ទល់តែអ្នកអនុមោទនានឹងមានចិត្តល្អដែរទើបឈ្មោះថាសេចក្តីល្អរបស់យើងនឹងជាឥទ្ធិពលទៅដល់អ្នកអនុមោទនាយើងនិយាយសាមញ្ញថាអ្នកទទួលឧទាហរណ៍ឥឡូវនេះខ្ញុំប្រកាសរណាអាត្មាភាពកំពុងតែចង់ផ្ដល់គំនិតរបស់ខ្លួនឯងដល់ពុទ្ធបរិស័ទទាំងឡាយផ្ដល់នឹងផ្ដល់គំនិតទេប៉ុន្តែវាគ្រាន់តែតាមរយៈការនិយាយប៉ុន្តែសំខាន់មិនមែនលើពាក្យសម្ដីអាត្មានិយាយគឺសំខាន់គំនិតអញ្ចឹងគំនិតក៏ជាអរូបធម៌ដែរបុណ្យក៏ជាអរូបធម៌ដូចគ្នាសុខថាវាបានប៉ះពាល់ដល់អ្នកស្ដាប់អត់បានជាឥទ្ធិពលទៅដល់អ្នកស្ដាប់ទេបានផ្សាយចូលទៅក្នុងចិត្តរបស់អ្នកស្ដាប់ដែរទេគំនិតដែលកំពុងនិយាយនេះបានចំពោះតែអ្នកដែលផ្ទៀងត្រចៀកស្ដាប់ហើយមិនប្រកាសទៀតឧទាហរណ៍ឡើយលើស្ដាប់100អ្នកចុះមានអ្នកឯកភាពមានអ្នកមិនឯកភាពអញ្ចឹងគំនិតរបស់អាត្មានឹងគឺមានប្រសិទ្ធភាពចំពោះអ្នកដែលត្រង់ត្រាប់ដោយយកចិត្តទុកដាក់ហើយពិចារណាដោយល្អិតល្អន់អ្នកខ្លះទៀតស្ដាប់ទៅកើតការខឹងក្រោធមានន័យថាគំនិតអាត្មានឹងមិនបានជាឥទ្ធិពលអីឬក៏មិនបានចូលទៅក្នុងគំនិតគាត់ឬក៏គាត់គ្មានបានទទួលអ្វីបន្តិចសោះអញ្ចឹងការអត់ទើបបន្តដូចគ្នាអញ្ចឹងសំខាន់គឺយើងបើកទទួលមិនចាំបាច់និយាយដល់អ្នកស្លាប់ទេអ្នករស់ឧទាហរណ៍ថាខ្ញុំបានកសាងសាលាមួយណាខ្ញុំបានកសាងសាលាមួយជួនជនក្រីក្រអីចឹងទៅសូមបងជ្រះថ្លែអនុមោទនានៅសេចក្តីល្អដែលខ្ញុំបានធ្វើអញ្ចឹងពេលហ្នឹងបើយើងជាមនុស្សត្រេកអរនឹងការអប់រំមនុស្សដែរយើងត្រេកអរអឺល្អណាស់ណាល្អណាស់មានន័យថាអ្វីដែលយើងធ្វើហ្នឹងបានផ្សាយឥទ្ធិពលបានជះឥទ្ធិពលទៅដល់ចិត្តអ្នកស្ដាប់ហើយចិត្តអ្នកស្ដាប់ហ្នឹងទល់ទៅចិត្តអ្នកស្ដាប់ហ្នឹងល្អដែរល្អដែរយល់ឯកភាពថារឿងហ្នឹងល្អហើយក៏ឯកភាពអញ្ចឹងពាក្យថាសាធុអនុមោទនាមានន័យថាឯកភាពចំពោះសេចក្តីល្អដែលយើងបានធ្វើតែអ្នកដែលមិនបានឯកភាពអត់បានស្អីល្អជាមួយទេណាបានតែការខឹងក្រោធទៅវិញបានតែបាបដដែលអញ្ចឹងទាំងអ្នកចែកសេចក្តីល្អអញ្ចឹងនិយាយធម្មតាថាចែកសេចក្តីល្អប៉ុន្តែមានន័យថាគ្រាន់តែប្រកាសសេចក្តីល្អឧទ្ទិសនឹងគឺជាការប្រកាសសេចក្តីល្អឲ្យគេត្រេកអរតាមអញ្ចឹងបើគេចិត្តល្អដែរគេឯកភាពតាមសេចក្តីល្អនឹងដែរគេជ្រះថ្លាតាមនឹងគេអរតាមនឹងដែរមែនតែអរដល់និយាយអញ្ចឹងអើបើគ្រាន់តែអរអញ្ចឹងបានបុណ្យដែរចាំបាច់ទៅធ្វើអីមាននេះសំខាន់ទៀតចំពោះមនុស្សដែលចេះត្រេកអរនឹងបុណ្យបានមានន័យថាខ្លួនឯងក៏ចូលចិត្តធ្វើអញ្ចឹងដែរមិនចាំតែសាធុទេបើយើងយល់ថាអើបើសាធុបានបុណ្យដែរចាំបាច់ទៅវត្តឯងចាំតែគេមកវិញចាំសាធុតែហ្មងអាហ្នឹងបាបបដ ாய் មនុស្សប្រមាថបុណ្យដោយមិនចាំបាច់ធ្វើក៏បានដែរមនុស្សដែលអនុមោទនាបុណ្យមានន័យថាមានកត្តាខ្លះដែលគាត់មិនបានធ្វើឬក៏គាត់ធ្វើដែរគាត់មិនបាននឹកដល់ចំណុចហ្នឹងដល់តែឃើញគេធ្វើល្អអញ្ចឹងក៏គាត់ត្រេកអរដែរគាត់តែរឿងសាលាអញ្ចឹងកត្តាធុល្អណាស់ឯងធ្វើអញ្ចឹងមានអីឲ្យខ្ញុំចូលរួមទេខ្វះតុកខ្វះក្តារខៀនអីទេខ្វះគាត់ជួយទៀតហ្នឹងបេះដូងអ្នកអនុមោទនាហ្នឹងអញ្ចឹងបាត់បន់ហ្នឹងវាជាឥទ្ធិពលមកហើយបើគាត់ថាអឺគាត់ណាសាធុក៏បានសាធុមើលចិត្តផងមើលពេលយើងសាធុហ្នឹងយើងជ្រះថ្លាអត់ចិត្តល្អអត់ហើយក៏មិនមែនបានន័យថាការប្រកាសបន់ដល់អ្នកដទៃហ្នឹងវាសុទ្ធតែជាបន់ដែរបើសិនជានៅក្នុងលក្ខណៈអំនួតដើម្បីអួតថាអញបានធ្វើនេះបានធ្វើនេះហើយយកពាក្យអនុឧទ្ទិសបុណ្យមកដាក់ពីមុខចែកបុណ្យមកដាក់ពីមុខដើម្បីអួតថាអញនឹងបានធ្វើនេះអាហ្នឹងបាបដូចតែគ្នាវាអត់មានសេចក្តីស្មោះត្រង់ខ្លួនឯង
អត្តនាវកតੰបាបੰបុគ្គលធ្វើបាបដោយខ្លួនឯងអត្តនាវសង្កលិសតិរមែងសៅមងដោយខ្លួនឯងអត្តនាអកតੰបាបੰបុគ្គលមិនធ្វើបាបដោយខ្លួនឯងអត្តនាវវិសិជ្ជតិគឺរមែងបរិសុទ្ធដោយខ្លួនឯងសុទ្ធិអសុទ្ធិសេចក្តីបរិសុទ្ធនិងមិនបរិសុទ្ធបច្ចតੰគឺអាស្រ័យទៅលើខ្លួនឯងអ្នកញោមអញ្ញងវិសោតយេអ្នកដតីមិនអាចធ្វើអ្នកដតីឲ្យបរិសុទ្ធបានទេក៏ប៉ុន្តែសង្គមនៃការរស់នៅយើងត្រូវពាក់ព័ន្ធគ្នាយើងត្រូវអាស្រ័យគ្នាវាមិនមែនថាអឺជំរះចិត្តទៅអង្គុយតែម្នាក់ឯងជំរះចិត្តពាក្យថាជំរះចិត្តហ្នឹងឧទាហរណ៍គណៈពេលនិយាយអញ្ចឹងពេលស្ដាប់អញ្ចឹងគឺសុទ្ធតែពេលគណៈពេលដែលត្រូវជំរះចិត្តត្រូវសម្រេចចិត្តយ៉ាងម៉េចឬក៏ថាពាក្យថាជំរះចិត្តហ្នឹងដល់ទៅអង្គុយជំរះចិត្តខណៈណាក៏មានចិត្តខណៈគេជូនបន់មកក៏មានចិត្តខណៈឧទើបន់ទៅគេក៏មានចិត្តឃើញទេគ្រប់គណៈទាំងណាដេកក៏មានចិត្តស៊ីបាយក៏មានចិត្តចូលប្រគន់ក៏មានចិត្តទៀតគណៈណែដែលអត់ចិត្តអត់ចិត្តមានងប់អញ្ចឹងចិត្តដែលត្រូវជំរះគឺគ្រប់ពេលវេលាពេលនិយាយពេលស្ដាប់ពេលដើរពេលដេកទាំងអស់ដូចគ្នានឹងយើងមានមុខដើររហូតអញ្ចឹងគឺមុខយើងត្រូវស្អាតប្រឡាក់ពេលណាលាងពេលហ្នឹងអាត្មាលើកឧទាហរណ៍មួយទៀតដូចជាធ្លាប់និយាយហើយរឿងឧទិសបុណ្យហ្នឹងឧទាហរណ៍ថាឪពុកម្ដាយឲ្យកូនទៅរៀននៅភ្នំពេញឪពុកម្ដាយក៏អត់បានរៀនទេក៏អត់ចេះអក្សរទេកូនក៏ខំរៀនប្រឡងជាប់ផ្ញើសម្បត្តិប្រាប់ឪពុកម៉ែថាឪពុកម៉ែកូនប្រឡងជាប់ហើយសួរថាចំណេះកូនហ្នឹងឲ្យវាទៅចូលជាមួយម៉ែឪដែរថាអត់ទេប៉ុន្តែអ្វីដែលម៉ែឪនឹកបំណងចង់ឲ្យឃើញកូនល្អនោះចង់ឲ្យបានកូនដល់គោលដៅនោះដឹងថាកូនរៀនដល់បានគោលដៅបានអ្នកពឹងពាក់ល្អស្គាល់មនុស្សល្អល្អមានទីពឹងហើយកូនឲ្យដំណឹងថាខ្ញុំមានអ្នកជួយខ្ញុំមានមិត្តភក្តិល្អខ្ញុំមានលោកនេះលោកនោះគាត់ជួយខ្ញុំហើយខ្ញុំរៀនបានប្រឡងជាប់ហើយអីអីចឹងណាសញ្ញាបត្ររបស់កូននៅតែជារបស់កូនចំណេះរបស់កូននៅតែជារបស់កូនតែឪពុកម្ដាយគាត់លើតំណែងនឹងមកគាត់មានចិត្តយ៉ាងម៉េចគាត់សប្បាយគាត់រីករាយគាត់ត្រេកអរមានន័យថាសេចក្តីសុខរបស់កូនដែលទទួលបាននោះក៏បានជាឥទ្ធិពលទៅដល់ឪពុកម្ដាយដែរឪពុកម្ដាយត្រេកអរអញ្ចឹងសេចក្តីសុខរបស់ម៉ែឪនឹងកើតពីណាថាកើតពីកូនជាហេតុក៏ពិតក៏ប៉ុន្តែសំខាន់គឺចិត្តរបស់គាត់គាត់អត់ចរណែនជាមួយកូនក៏ប៉ុន្តែចំពោះសត្រូវរបស់យើងវិញឮថាយើងប្រឡងជាប់ឮថាយើងបានការងារហើយយើងបានឲ្យតំណែងទៅសុខតែគេសប្បាយចិត្តទេសេចក្តីសុខយើងបានជះឥទ្ធិពលទៅលើសត្រូវរបស់យើងទេតើអត់ទេមានតែបន្ថែមសិទ្ធិទុកឲ្យគេគេកាន់តែខឹងគេកាន់តែស្អប់កាន់តែចំណែនចង់ជាបានយើងដូចគ្នានេះដែរសេចក្តីល្អឬក៏បុណ្យកុសលដែលអ្នកដតីអនុមោទនាបានគឺត្រង់ដែលអ្នកដតីមានអធិស្ស្រ័យនឹងបហៈប្រហែលនឹងយើងឬក៏មានគោលបំណងស្រដៀងគ្នាល្មមយល់បានអាហ្នឹងឃើញល្មមយល់បានឧទាហរណ៍មួយទៀតឧទាហរណ៍ថាយើងទៅមើលរឿងកំ្លែងរឿងកំ្លែងយើងសប្បាយយើងសប្បាយដល់ពេលយើងទៅប្រាប់អ្នកម្នាក់ទៀតដែលអត់បានទៅមើលយើងក៏និយាយរឿងកំ្លែងហ្នឹងសារឡើងវិញមានន័យថាយើងចែកសេចក្តីសប្បាយរបស់យើងហ្នឹងដល់អ្នកស្ដាប់ដែរឃើញដល់អ្នកស្ដាប់ដែរបើអ្នកស្ដាប់នឹងចង់ស្ដាប់តាមដានរឿងប្រកបជាសើចជាមួយយើងដែរហើយអ្នកស្ដាប់នឹងចូលចិត្តយើងដែរក៏ប៉ុន្តែបើអ្នកស្ដាប់នឹងអត់ចូលចិត្តយើងទេទោះបីយើងចង់ចែកសេចក្តីសប្បាយរបស់យើងដល់គេបានតែការខឹងស្អប់ពីគេមកវិញប៉ុណ្ណោះទីហោះតែគេកំពុងដេក
ទៅដល់និយាយកន្លែងនិយាយថាយះអាណាគេអាលោអាឡាហូតដេកមិនបានសេចក្តីសុបាយរបស់យើងនៅតែយើងដែរហ្នឹងអត់បានជាអតិពលដល់គេទេយ៉ាងណាមិញពាក្យថាបុណ្យដែលបានឧទ្ទិសទៅទោះបីជាដល់ឬមិនដល់ក៏វាមិនអត់ប្រយោជន៍ដូចគ្នានឹងរឿងបាញ់មិញអញ្ចឹងឧទាហរណ៍ថាយើងប្រឡងជាប់អញ្ចឹងយើងបានឲ្យដំណឹងទៅដល់ញាតិរបស់យើងទោះបីជាញាតិត្រេកអរក៏ដោយមិនត្រេកអរក៏ដោយសញ្ញាបត្រយើងនៅតែជាសញ្ញាបត្រយើងចំណេះយើងនៅតែជាចំណេះយើងនឹងការងារយើងនៅតែជាការងារយើងសំខាន់គឺយើងបានធ្វើការងារនឹងរួចហើយសេចក្តីល្អរបស់យើងបានធ្វើរួចហើយហើយមិនមែនបានន័យថាឲ្យបុណ្យពីចិត្តយើងទៅអ្នកដទៃគ្មានទេគ្រាន់តែជាអារម្មណ៍ប៉ុណ្ណោះมันខុសពីយើងមើលរូបទេយើងមើលរូបมันមិនអស់រូបទេយើងមើលប្រមាណដងក៏ដោយរូបមួយដែលយើងមើលមើលប្រមាណដងក៏ដោយក៏មិនចេះអស់ដែរយ៉ាងណាមិញបុណ្យដែលអ្នកដទៃអនុមោទនាគឺជាសេចក្តីល្អដែលកើតពីចិត្តរបស់អ្នកដទៃឧទាហរណ៍អាត្មានិយាយសំឡេងអាត្មាតែមួយមាត់តែមួយក៏ប៉ុន្តែញាតិញោមបើកវត្ថុច្រើនគ្នាហើយក៏ស្ដាប់ឮដែរសួរថាវាអស់សំឡេងពីអាត្មាទៅហើយគំនិតនឹងវាអស់ពីអាត្មាទៅអាត្មានិយាយចឹងវាភ្លេចអស់ទៅញាតិញោមយកគំនិតអាត្មានឹងយកអស់ទៅថាអត់ទេអ្វីដែលញាតិញោមឮគឺញាតិញោមបើកដល់ខ្លួនឯងយ៉ាងណាមិញចិត្តអ្នកអនុមោទនាគឺពាក់ព័ន្ធនឹងការបើកចិត្តដូចញាតិញោមបើកវត្ថុអញ្ចឹងបើញាតិញោមបិទវត្ថុមានន័យថាសំឡេងអាត្មាអត់ប្រយោជន៍សម្រាប់ញាតិញោមតែមានប្រយោជន៍សម្រាប់អ្នកស្ដាប់តែប៉ុណ្ណោះយ៉ាងណាមិញបុណ្យកុសលដូចគ្នាពពួកសត្វដែលអាចអនុមោទនាបានទល់តែមនុស្សពពួកសត្វនឹងឯងមានការស្គាល់តម្លៃនៃសេចក្តីល្អហើយស្គាល់ទោសនៃសេចក្តីអាក្រក់ទើបអាចអនុមោទនាបានរឿងនេះទោះបីជាពុទ្ធបរិស័ទកំពុងតែឧទ្ទិសបុណ្យនឹងក៏គាត់មិនសូវជាយល់ប្រមាណដែរក៏ប៉ុន្តែយើងចង់ឲ្យមនុស្សយល់ដូចយើងវាមិនបានទេយើងក៏ត្រូវទៅព្យាយាមយល់អំពីស្ថានភាពរបស់មនុស្សទាំងឡាយផងដែរយើងមើលកម្រិតនៃការសិក្សាកម្រិតនៃការអប់រំខ្លះគាត់មិនទាំងចេះអសរផងហើយយើងលើកសិតតទស្សនៈយកទៅនិយាយទាំងកាលពាក្យត្រូវប៉ុន្តែបើគេស្ដាប់មិនបានគឺថាពាក្យហ្នឹងវាយ៉ាប់នឹងអញ្ចឹងហើយសូម្បីតែយើងចេះអញ្ចឹងថាយើងអត់ចេះដែរពីព្រោះពាក្យសម្ដីដែលត្រូវនិយាយទី1ជាពាក្យពិតទី2ជាពាក្យមានប្រយោជន៍ហ្នឹងសំខាន់ណាក៏ប៉ុន្តែត្រូវមើលបុគ្គលមើលកាលហើយនឹងមើលបរិស័ទផងដូចពាក្យគេនិយាយថាបើកំពុងតែស្រេកទឹកកុំឲ្យនំដឹងហើយនំសម្រាប់ចំអែតក៏ប៉ុន្តែបើកំពុងស្រេកទឹកឲ្យទឹកសិនទៅយ៉ាងណាមិញការអប់រំរបស់ព្រះសម្មាសម្ពុទ្ធត្រង់មិនដែលបរាជ័យទេត្រង់ត្រូវមើលបរិស័ទជាមុនហើយមើលកម្រិតនៃបុគ្គលជាមុនបើមនុស្សនឹងមិនតន់ដល់អបនិស័យមគ្គផលទេព្រះអង្គមិននិយាយអ្វីដែលជ្រៅពេកទេនិយាយធម្មតាណាធម្មតាជាងការគៀថាព្រះអង្គនិយាយធម្មតាមើលតែនិស័យដល់ហើយជាងការព្រះអង្គប្រើវិធីសាស្ត្រសពគ្រប់ដោយនិមិត្តរូបផងអីផងនឹងអាត្មានិយាយច្រើនបន្តិចហើយហើយគណៈជាប្រវត្តិជាគណៈទៅមានបញ្ហាអីជួយនឹងម្ដងគ្រូផងខ្ញុំគណៈធ្លាប់ចង់សួរថាបញ្ហាឧទ្ទិសហ្នឹងតាមមតិវិទ្យាសាស្ត្រគេអត់មានបញ្ហាគេនិយាយថាការឧទ្ទិសគេប្រយោជន៍ទេចាស់ចាស់គាត់ទៅធ្វើបុណ្យទៅវត្តទៅបុណ្យហ្នឹងថាគ្មានប្រយោជន៍អីគេនិយាយគេថាពាក្យទាំងអស់ហ្នឹងគេថាការឧទ្ទិសបុណ្យហ្នឹងវាគ្មានប្រយោជន៍អីទេសំខាន់គឺធ្វើបុណ្យដើម្បីជំរះសន្តានចិត្តតើការឧទ្ទិសបុណ្យតើអាចដល់អ្នកដែលចែកឋានឬអត់ជំនួយតពុះចំណងចាណាប
តោះបាទសាបានចាតោះសាធុខសុខចម្រើនជ្រៃសុស្ដីដូច្នេះខ្ញុំកណាសូមរតនាលោកម្ចាស់គ្រូបានបកស្រាយនៅបញ្ហាកម្មដែលពុទ្ធបរិស័ទយើងទាំងប្រសងទាំងញាតិញោមបានសាកសួរមកកាន់កម្មវិធីសូមរតនានិមន្តទាំងសំណួររបស់យុវជនម្នាក់ដែលសាកសួរថាការឧទ្ទិសញាតិញោមដែលធ្វើបុណ្យឧទ្ទិសហ្នឹងគឺគ្មានបានប្រយោជន៍អីទេសំខាន់គឺការជំរះចិត្តរឿងគេថាអានឹងគេថាទៅណាប៉ុន្តែយើងសិក្សាមើលចិត្តមើលតើគណៈពេលយើងឧទ្ទិសហ្នឹងចិត្តស្អាតដែរឬទេហើយដូចថាសំខាន់ជំរះចិត្តហ្នឹងយកស្អីទៅជំរះអានឹងយើងត្រូវសិក្សាឲ្យយល់ទៅនឹងទៀតឧទាហរណ៍ថានៅពេលមួយដែលយើងធ្វើបុណ្យឧទ្ទិសចំពោះបព្វការីជនរបស់យើងយើងស្មឹងស្មាតទៅនឹកដល់គុណគាត់ទៅសូមឲ្យលោកឪពុកអ្នកម្ដាយសូមឲ្យជីដូនជីតាសាច់ញាតិទាំងឡាយនឹងបានសេចក្តីសុខសួរតែពេលនឹងចិត្តស្អាតទេគណៈនឹងចិត្តស្អាតហើយហើយទៅជំរះចិត្តយ៉ាងម៉េចទៀតហើយចុះបើយើងនឹកទៅដល់បព្វការីជនកើតការខឹងការច្រឡោតចោតតោងនោះសួរថានឹងចិត្តយ៉ាងម៉េចអានឹងគឺចិត្តអាក្រក់ហើយពាក្យទាំងអស់នឹងខ្ញុំបកអនាថ្មភាពក៏ធ្លាប់ឮដែរជាទ្រឹស្ដីរបស់មនុស្សមួយក្រុមដែលពូកែខាងវោហាសាសព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងដែររឿងឧទ្ទិសនេះវាក្រន់បើជាងការយោទៅសែនការយោទៅឲ្យនៅក្នុងតារោកុដដសោតព្រះអង្គសម្ដែងថាអ្នកហេរុណាំងវាសោកោវាយាវញ្ញាបរិទេវនីការយំឬការសោកសៅឬការខ្សឹកខ្សួលដតីគ្មានប្រយោជន៍គ្នាប្រពន្ធមិនថាក៏យើងដឹងថាគ្មានប្រយោជន៍ពីព្រោះយំទៅបានតែការទុកអាហ្នឹងជារឿងអត់ប្រយោជន៍អម្យ៉ាងទៀតព្រះអង្គសម្ដែងថាអ្នកហេរញ្ញេអ្នកកយ៉ាកយ៉ាងក្នុងភូមិរបស់ប្រែតហ្នឹងមិនមានការជួញប្រែតទេមិនមានការទិញលក់របស់ដោយលុយដោយកាក់ទេអញ្ចឹងការដុតលុយដុតកាក់ឬក៏ដាក់កាក់ក្នុងមាត់ទើបជារឿងអត់ប្រយោជន៍ឃើញណាអាហ្នឹងរឿងអត់ប្រយោជន៍ហ្នឹងអញ្ចឹងក៏ប៉ុន្តែបើយើងសិក្សាឲ្យមានជាប្រយោជន៍ដាក់កាក់ហ្នឹងក៏នៅតែមានប្រយោជន៍ឲ្យតែយើងយល់ថាទិសដៅនៃអ្នកធ្វើតើមានគោលបំណងអ្វីឧទាហរណ៍ថាដាក់កាក់ទៅក្នុងមាត់ពុទ្ធបរិសយើងបានឲ្យជាប្រស្នាថាសូមបីតែលុយឬប្រកៈដែលគេបោះដាក់ទៅក្នុងមាត់ចោលនៅរេយកទៅមិនបានដោយទៀងទាត់ចោលនៅរេរត់លើបោសធាដាក់នឹងគឺដើម្បីពន្យល់អ្នករស់ទាំងឡាយនោះកុំលមោបឲ្យហោះលមោមពេកកុំលោភលន់ពេករស់នៅតាមសមាអាជីវៈកុំលួចកុំប្លន់គ្រាន់តែដើម្បីរស់នោះពីព្រោះទោះបីជាបានលុយកាក់ច្រើនប៉ុណ្ណាក៏ដោយក៏យកទៅមិនបានដែរលុយមកកាក់ដាក់ក្នុងមាត់ក៏យកទៅមិនបានដែរនេះគឺពយល់អ្នករស់គេមិនមែនដាក់ឲ្យអ្នកងាប់យកទៅចាយទេនេះគឺជាគោលបំណងឃើញណាពិតប្រាកដហ្នឹងណាអញ្ចឹងมันអាចមើលទៅត្រង់ត្រីខាងក្រៅហើយយើងទៅថាគេខុសទាំងអស់យើងក៏វាល្ងងដែរគេមានទិសដៅរបស់គេឧទាហរណ៍ថាឥឡូវនេះអាត្មានិយាយចូលទៅវិទ្យុបើគេមើលអាត្មាពីចម្ងាយមកគេថាអាត្មាឆ្កួតនិយាយម្នាក់ឯង
នឹងនិយាយមួយប៉ុណ្ណាអត់មានមនុស្សនៅជុំវិញផងនិយាយម្នាក់ឯងឈួតសតតែគោបំណងអាត្មាអាត្មាដឹងថាអាត្មានិយាយទៅឬឬនៅក្នុងវត្តសុកល្យាណមិត្តហើយញាតិញោមបើកវត្តសុទៅឬនៅណោះឬក៏អ្នកនិយាយទូរស័ព្ទម្នាក់ឯងចឹងមើលមើលឆ្កាដៃឆ្កាជើងដើរចុះដើរឡើងយើងអត់បានលឺមកខាងទៀតទេប៉ុន្តែយើងមើលមនុស្សហ្នឹងឈួតសតញាតិម្នាក់ឯងគេមានបំណងរបស់គេគេមានគោលដៅរបស់គេសំបីតែយើងថ្វាយអង្គមព្រះចឹងសុទ្ធតែព្រះដឹងហ្នឹងហ្នឹងព្រះឯណាដឹងអញ្ចឹងថ្វាយអង្គមមនុស្សអត់ដឹងហ៎ញឹមវាឈួតអ្នកថ្វាយអង្គមទាំងអស់ហ្នឹងមែនទេគេរំលឹកគុណព្រះអង្គយើងមកដាក់ក្នុងចិត្តរបស់គេថាគេសូត្រថាម៉េចគេសូត្រថាអិតិបិសោភគវេអរហង្គព្រះដ៏មានប្រភិអង្គនោះព្រះអង្គជាព្រះអរហន្តភគវេព្រះអង្គជាព្រះមានប្រភិគេរំលឹកគុណតាគុណមិននៅស៊ីម៉ងនឹងណាមានណាដែលសូត្រថាខ្ញុំបកណាសូមប្រាប់ផ្សាយបង្គំព្រះអង្គស៊ីម៉ងមានសាសនាមួយចំនួនគេតេះដីរឿងការថ្វាយបង្គំរូបសំណាក់អីអីណាមានន័យរបស់គេបើយើងថ្វាយបង្គំរឿងរូបសំណាក់នឹងមែនអានឹងឈួតមែនហើយព្រះអង្គវត្តនេះប្រកែព្រះអង្គវត្តនោះប្រកែវានៅតែព្រះអង្គវត្តនោះវាអត់ទៅដល់ព្រះអង្គមែនតែនព្រះអង្គមែនតែននៅក្នុងចិត្តយើងនេះប៉ុន្តែគណៈមានរូបសំណាក់នឹងជាសាក្សីតែប៉ុណ្្នឹងទេដូចជារឿងឧទ្ទិសជានោះសោនៃព្រាមសួរព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនតើការឧទ្ទិសបុណ្យចំពោះពពួកញាតសុទ្ធតែបានដល់ឬព្រះអង្គសម្ដែងថាមិនប្រកាសថាអញ្ចឹងទេព្រះសម្មាសម្ពុទ្ធក៏អត់មានក្រំតែលោភយើងឲ្យទៅធ្វើអញ្ចឹងទេព្រះអង្គប្រាប់ការពិតថាសត្វមានកំណើតច្រើនបើយើងនិយាយពីភពឋានជាទីកើតរបស់សត្វនឹងមានដល់31ភពឯណោះព្រះអង្គសម្ដែងថាសត្វខ្លះធ្វើបាបកម្មពេលនៅរស់ធ្វើបាបកម្មច្រើនអញ្ចឹងទៅងាប់ទៅធ្លាក់នរកអញ្ចឹងការធ្លាក់នរកទៅវាមានបច្ច័យដែលជាហេតុឲ្យប្រព្រឹត្តទៅក្នុងជីវិតនរកហ្នឹងដោយភ្លើងជាអាហារអញ្ចឹងទៅអញ្ចឹងពពួកសត្វហ្នឹងមិនមានការទទួលត្រេកអរអីជាមួយនឹងបុណ្យកើតទេមិនអនុមោទនាបានទេពពួកសត្វខ្លះមានបាបនៅមនុស្សហ្នឹងក៏ទៅកើតជាអសុរកាយឬក៏ពពួកប្រែតកម្មធ្ងន់ធ្ងន់ហ្នឹងក៏មិនអាចអនុមោទនាបានហើយពពួកសត្វខ្លះទៀតធ្វើបាណាតិបាតឬក៏ប្រព្រឹត្តអកុសលផ្សេងៗទៅកើតជាតិរិឆានកើតជាគោជាក្បីអញ្ចឹងទៅមានអនុមោទនាបុណ្យនេះណាបានម្យ៉ាងទៀតពពួកសត្វខ្លះកាន់សិលកាន់ធម៌ល្អឬក៏ប្រព្រឹត្តសេចក្តីល្អងាប់ទៅកើតជាមនុស្សតទៅទៀតកើតជាមនុស្សក៏ទៅបន្តទៅវាអត់បានដូចគ្នានឹងព្រះអង្គប្រាប់តារឿងបាននឹងមិនបានអញ្ចឹងមកព្រះអង្គថាបានតាមឋានៈដែលគួរបានមិនបានតាមឋានៈដែលមិនគួរបានឯសត្វខ្លះទៀតប្រព្រឹត្តបុណ្យកុសលច្រើនទៅបដិសន្ធិក្នុងពពួកទេវតាចង់ខ្ពស់ខ្ពស់គេត្រេកអរនឹងបុណ្យរបស់គេគេមានអាល័យមកនឹកយើងអីបានអីមកអនុមោទនាថាអត់បានទេពពួកសត្វខ្លះទៀតទៅកើតនៅក្នុងពពួកព្រហ្មឬក៏ពពួករូបព្រហ្មអីហ្នឹងទៅក៏មិនមាននឹកនាថាចង់បានបុណ្យឬក៏ត្រូវការជំនួយពីសាច់ញាតិដែរអញ្ចឹងនៅក្នុងបណ្ដាសត្វទាំងឡាយនឹងតិចតួចណាស់ដែលវានៅក្នុងកំណើតនៃបរតតោបជីវកប្រែត
បងថាមានតែពពួកសត្វមួយចំនួនតូចមួយចំនួនតូចបើប្រៀបទៅនឹងសត្វទាំងអស់នោះទេណាប៉ុន្តែបើយើងគិតថាចំនួននៃសត្វដែលកើតជាបរិទ្ធទុវិជីវកៈប្រាតប្រមាណអានឹងក៏រាប់ចំនួនមិនបានដែររាប់អសង្ខ័យដូចគ្នាតែអាត្មាថាចំនួនតូចនេះគឺប្រៀបទៅនឹងចំនួនដែលច្រើនដែលរៀបរាប់មិនមិញតែបើរាប់តែចំនួនដែលកើតនៅក្នុងបរិទ្ធទុវិជីវកៈប្រាតហ្នឹងក៏រាប់ចំនួនមិនបានដែរច្រើនដូចគ្នាពពួកសត្វនឹងឯងបរិទ្ធទុវិជីវកៈប្រាតមានន័យថារស់នៅដោយអាស្រ័យការអនុមោទនាបុណ្យពីអ្នកដទៃពពួកសត្វនឹងអាចអនុមោទនាបានអីព្រាមសួរថាចុះលោតែញាតិដែលយើងឧទ្ទិសឲ្យនោះមិនអាចមិនបានទៅកើតទៅនឹងចុះបនយើងឧទ្ទិសនឹងបានទៅលើណាណាព្រះអង្គថាបើញាតិនឹងមិនទៅញាតិផ្សេងទៀតទៅណាហើយញាតិនឹងមិនទៅទៀតអើញាតិផ្សេងទៀតទៅណាតែចង់បញ្ចប់ព្រះអង្គសម្ដែងថាមនីលព្រាមហេតុនោះមិនដែលមានឡើយដែលថាយើងម្នាក់ក្នុងសង្សារវដ្តមិនមានញាតិបដិសន្ធិនៅក្នុងបរតតុវិជីវកៈប្រែតនឹងមិនដែលមានឡើយព្រោះកំណើតដែលយើងកើតស្លាប់កើតស្លាប់នឹងវារាប់អសង្ខ័យជារាប់មិនអស់មើលដូចជាប្រវត្តិរឿងកបាទទំពិសាអញ្ចឹងណាជាងកាលញាត7សណ្ដានោះអត់មានទេប៉ុន្តែ92ផែនដីមុនធ្លាប់មានញាតទៅកើតនោះនោះនឹងអញ្ចឹងតែសរុបសេចក្តីមកព្រះអង្គសម្ដែងថាម៉េចទោះជាយ៉ាងនោះទោះជាយ៉ាងនោះនោះមានន័យថាម៉េចទោះជាមិនមានញាតបដិសន្ធិនៅកន្លែងហ្នឹងសម្រាប់អនុមោទនាបុណ្យក៏ដោយតែអ្នកធ្វើទានមិនអត់ផលហ្នឹងព្រះសម្មាសម្ពុទ្ធណាសម្ដែងចឹងហេតុអីបានជាព្រះអង្គសម្ដែងយ៉ាងហ្នឹងពាក្យថាបើទោះជាយ៉ាងនោះហ្នឹងគឺវាមិនអាចទេព្រះអង្គថាមិនដែលមានឡើយគឺត្រូវតែមានចឹងបានជាពាក្យឧទ្ទិសនៅក្នុងតរគតសូត្រព្រះអង្គឲ្យឧទ្ទិសថាអ៊ីទាំងវោញាតៃណងហោតុសុគតាហន្តញាតិយោទាននេះជួមានដល់ញាតិទាំងឡាយជួញាតិទាំងឡាយរបស់ខ្ញុំបានដល់នៅសេចក្តីសុខការឧទ្ទិសបុណ្យគឺជាការផ្សាយចិត្តល្អមិនមែនឧទ្ទិសបាយទេណាទិយនសមវត្តឧទ្ទិសសមហ្នឹងចុះគឺឧទ្ទិសសេចក្តីល្អដែលយើងបានធ្វើសួរថាបើល្អយើងឧទ្ទិសទៅសួរថាយើងបានប្រយោជន៍ទេថាបានប្រយោជន៍ត្រង់តែល្អហ្នឹងដែលយើងតាំងចិត្តល្អហើយបានឧទ្ទិសហ្នឹងឯងមិនក៏ថាអត់ប្រយោជន៍ហើយអ្នកខ្លះហ្នឹងចំណែនជាមួយលោកបានសម្បូរអាដេញជួយឆ្នាំ2 3ថ្ងៃហ្នឹងឬក៏ប្រជុំបិណ្ឌអីប្រមាណថ្ងៃហ្នឹងគិតថាវាខ្ជិះខ្ជាយអីអញ្ចឹងណាពុទ្ធបរិស័ទទាំងឡាយកុំរស់នៅសម្រាប់សម្លឹងមើលទៅទុះកបិកបុកអញ្ចឹងណាលុយដែលចំណាយឥតប្រយោជន៍ច្រើនណាស់មនុស្សយើងសពថ្ងៃឧទាហរណ៍ដូចជាគ្រឿងសង្វឹងអត់មានខែប្រជុំខែមិនប្រជុំអីទេផឹករាល់ថ្ងៃរាល់ថ្ងៃនេះមានខែប្រជុំផឹកឬក៏ខែអត់ប្រជុំមិនផឹកទេអត់ទេដើរលេងស្រីគេដើរលេងរាល់ថ្ងៃសួរថាបានប្រយោជន៍អីបន្តិចទេរឿងអញ្ចឹងអញ្ចឹងដែលយើងគប្បីនាំគ្នាដាស់តឿនមនុស្សម្នាទាំងឡាយឲ្យបង្វិលស្មារតីគិតគូររឿងជួយរឿងសង្គ្រោះអ្នកដទៃអីអីអញ្ចឹងប៉ុន្តែថ្មមើលព័ត៌មានក្តីអីក្តីអ្នកមិនជ្រះថ្លានឹងចូលចិត្តយកអារូបភាពបន្តិចបន្តួចរបាយប្រមាណចាននៅមុខលោកនឹងឲ្យទៅប្រៀបជាមួយអ្នកអត់ឃ្លាននឹងនឹងវាអញ្ចឹងហើយអាត្មាទទួលស្គាល់ថាវារៀងខ្ជិះខ្ជិះបន្តិចហើយក៏ប៉ុន្តែមានរដូវកាលបន្តិចបន្តួចចូលឆ្នាំ2 3ថ្ងៃកាន់បិណ្ឌនឹងសម្បូរតែខ្ជុំបិណ្ឌទេអាបិណ្ឌធម្មតាវត្តខ្លះក៏អត់ចឹងហានដូចតែគ្នាទេប៉ុន្តែអ្វីដែលមនុស្សម្នាកំពុងចំណាយដែលអត់ប្រយោជន៍ដែលជាអបាយយមុខ
រឿងទាំងអស់ហ្នឹងវាមានចាត់ចូលជាអបាយមុខណាចំណាយចង្ហាន់ចំណាយអីប៉ុណ្ណឹងមានជាអបាយមុខណាបើចាត់ជាបុណ្យគ្រាន់តែបុណ្យខ្វះបញ្ញាតែប៉ុណ្ណោះទេនៅតែបុណ្យចឹងប៉ុន្តែបុណ្យវាខ្វះបញ្ញាព្រោះវាអត់បានបៀតបៀនណាម្នាក់ឲ្យកើតទុក្ខគ្រាន់តែយកចង្ហាន់ច្រើនបន្តិចទៅដាក់មុខលោកនោះមានពីណាកើតទុក្ខមានបានបៀតបៀនពីណាវាគ្រាន់តែថាអ្វីដែលគាត់ធ្វើហ្នឹងវាខ្វះបញ្ញាតែប៉ុណ្ណឹងឯងនឹងចឹងព្រោះអត់បានបៀតបៀនសត្វទេជាគ្រឿងសង្វឹងសពថ្ងៃយើងគិតចានណាមើលច្រើនទេម្នាក់ម្នាក់កើតមកនឹងជាស្រារួចទេអបាយមុខជំងឺរកហិននឹងដែលយើងកាន់ពុទ្ធសាសនាទាំងអស់គ្នានឹងសិទ្ធិប្រកាស 90% អីនោះបើថាផឹកស្រា 90% វាមកជឿហើយសួរថាផឹកមកកំប៉ុងវាចំណេញអីចំណេញអាទឹកនោមទឹកនោមយកធ្វើជីមកកើតមកនោមមនុស្សនោមចោលមកហើយផឹកជើងកាលសិទ្ធិប្រកួតគ្នាតាមហាងតាមអីនឹងមកដប10ដុល្លារ20ដុល្លារខ្លះមកដប50ដុល្លារប្រកួតគ្នារឿងនោះឯងដែលយើងកប់បីទៅសម្លឹងមើលនោះកែខៃគ្រោះថ្នាក់រាល់ថ្ងៃមិនមែនបាយលំមុខលោកនោះទៅគ្រោះថ្នាក់ចរាចរណ៍ទេគឺការផឹកស្រាធ្លាក់ភ្នែកបើកធ្លាក់ផ្លូវរឿងអញ្ចឹងមិននាំគ្នានិយាយទេអ្នកធัวដែលថាជាធัวខ្លះខ្លះនោះណាមកឃើញថារឿងនេះអាចយើងកែប្រែយើងគ្រាន់តែកែប្រែបន្តិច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 ហ្នឹងបដោះសធាមនុស្សស្មើនឹងងាយមិនងាយទេអាត្មាលើកអំពីការឧទ្ទិសនឹងទៅទៀតព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអញ្ចឹងថាបើទោះជាវាមិនបានដល់ក៏ដោយពាក្យថាដល់អាត្មានិយាយដល់បន្តិចទៅចុះពាក្យថាដល់មិនមែនបុណ្យយើងទៅដល់បុណ្យអ្នកដទៃទេការឧទ្ទិសបុណ្យមានន័យថាឧទ្ទិសសេចក្តីល្អមានតែផ្សព្វផ្សាយសេចក្តីល្អដែលមាននៅក្នុងចិត្តរបស់យើងសុថាតើដល់នោះដល់ដោយវិធីណាចម្រើនពរថ្វាយបង្គំព្រះអង្គបាទហើយកណាប្រគេនសំណួររឿងសពសត្វហ្នឹងដែលមានរដ្ឋអាណាចដកដួងព្រលឹងទៅឯវៀងណូនទៅដាក់ក្នុងវៀងណូនរបស់ដែលអាចមានវិញ្ញាណចេះតែមានវិញ្ញាណទៅឆ្លើយតបសារសងអីគ្នាបានទាំងតបប្រស្នាបានណាទៀតហើយដកដួងព្រលឹងនឹងចូលទៅក្នុងសត្វប្រពែសត្វប្រើសត្វអីអញ្ចឹងណាទៀតដកពីមនុស្សម្នាក់ទៅមនុស្សម្នាក់អញ្ចឹងតើមាននៅក្នុងពុទ្ធសាសនាដែរឬទេដល់ទៀតហើយខ្ញុំប្រកាសណាទូប៉ុណ្ណឹងណាទៀតសូមអរព្រៃទុកឲ្យទៀតទៀតគូគួរសូមថ្លែងគុំលាអាសាទុកសពចម្រើនណាឡើយសូមអនុញ្ញាតទទួលប្រព័ន្ធបន្តទៀតចម្រើនពរខ្ញុំបានសូមនមស្ការក្រោយស្វែងគុំទៀតបងជើងខ្ញុំបានសូមប្រគេនសំណួរខាងអភិធម្មទៀតខ្ញុំបានអត់ស្គាល់បានយល់សូមឲ្យលោកម្ចាស់ជួយអធិប្បាយទៅយល់អំពីមនោធាតនិងមនោវិញ្ញាណធាតទៀតខ្ញុំបានសូមនមស្ការស្វែងគុំទៀតអសប់ចម្រើនចម្រើនពុលនេះឥឡូវខ្ញុំកណាសូមការផ្អាកទទួលនៅប្រព័ន្ធទូរស័ព្ទប៉ុណ្ណឹងអធិស្ឋានសម្រាប់កណាគុំចាស់នឹងញាតិញោមទាំងឡាយដែលកំពុងតែហៅទូរស័ព្ទចូលរួមព្រោះសំណួរយើងបានប្រមាណ3-4-5ហើយអញ្ចឹងខ្ញុំកណាសូមរតនានិមន្តលោកម្ចាស់គ្រូដើម្បីប្រទាននៅចម្លើយសម្រាប់ពុទ្ធបរិស័ទឲ្យទានកណាសូមរតនានិមន្តឥឡូវខ្ញុំប្រកាសរណាអាត្មាភាពចូលទៅដល់បញ្ហាតែម្ដងបញ្ហាកម្មទី1ញោមសួរថាតើរឿងនឹងមាននៅក្នុងព្រះពុទ្ធសាសនាដែរឬទេចម្លើយគឺអត់ដឹងព្រោះអានដែលជួប
ធ្លាប់តែស្ដាប់លោកខោននិយាយចឹងណានឹងចម្លើយប៉ុណ្ណឹងបើក៏ប៉ុន្តែញោមគូវិភាគថារឿងវាពិតឬមិនពិតនោះអានឹងទៅលើការដែលយើងសិក្សាធម៌អាថាតើយើងអាចដកព្រលឹងដកអីហ្នឹងបានយ៉ាងម៉េចបើនិយាយអំពីរិទ្ធដូចជាមโนមយិទ្ធិមโนមយិទ្ធិរិទ្ធឬក៏អិទ្ធិវិធៈអីហ្នឹងអ្នកដែលបានអភិញ្ញាអាចប្រើបានបើប្រើបានហ្នឹងត្រង់ចេះឧទាហរណ៍ដូចជាមនុស្សម្នាក់និមិត្តធ្វើជាមនុស្សច្រើនអ្នកដូចជារឿងចូលបណ្ឌកៈអីអញ្ចឹងលោកមួយអង្គឯងទៅក៏ប៉ុន្តែលោកនិមិត្តបានរាប់រយរាប់ពាន់អង្គច្រើនទៀតអញ្ចឹងឬក៏ដូចជាព្រះសម្មាសម្ពុទ្ធព្រះអង្គនិមិត្តប្រពុតច្រើនអង្គដូចជាក្នុងកាលដែលសម្ដែងរឿងរតនសូត្រនោះព្រះអង្គនិមន្តត្រឡប់មកវិញដោយមនុស្សច្រើនពេកច្រើនកោតពេកព្រះអង្គតែមួយអង្គឯងមនុស្សមិនអាចមើលឃើញព្រះអង្គសពគ្រប់ទេអញ្ចឹងព្រះអង្គបាននិមិត្តធ្វើជាព្រះពុទ្ធច្រើនអង្គរាប់រយអង្គអញ្ចឹងទៅព្រះពុទ្ធអង្គខ្លះក៏និមន្តតាមផ្លូវគោកព្រះពុទ្ធអង្គខ្លះក៏និមន្តតាមផ្លូវទឹកនៅទូកអីចឹងទៅជាមួយគេជាមួយឯងប្រជាជនពុទ្ធបរិស័ទក៏ជុំគ្នាជួបជុំព្រះពុទ្ធមួយអង្គចឹងទៅប៉ុន្តែជាព្រះពុទ្ធនិមិត្តមិនមែនជាការដកព្រលឹងទេឬដូចជាពេលដែលព្រះអង្គទៅសំដែងនៅព្រះអភិធម្មនាថានតាវតឹងនៅឋានសួគ៌ចន្ទទី2រយៈកាល3ខែប្រោះពុទ្ធមេដានោះក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គនិមិត្តព្រះពុទ្ធស្នងព្រះអង្គជាព្រះពុទ្ធនិមិត្តឲ្យសម្ដែងធម៌ជំនួសហើយព្រះសម្មាសម្ពុទ្ធពិតប្រាកដព្រះអង្គទៅបណ្ឌបាទនៅឯឧត្តរក្រទ្វីបហើយមកឆាន់នៅហេមពាន្តឯព្រះពុទ្ធដែលគង់សម្ដែងធម៌នោះគឺជាការនិមិត្តជាការអធិដ្ឋានរបស់ព្រះសម្មាសម្ពុទ្ធតែប៉ុណ្ណោះគ្មានវិញ្ញាណគ្មានព្រលឹងអីទេមានសកម្មភាពមែនក៏ប៉ុន្តែអត់មានព្រលឹងវិញ្ញាណអីនៅនឹងទេជាការអធិដ្ឋានជាការនិមិត្តដោយរិទ្ធតែប៉ុណ្ណោះដូច្នេះបើយើងសិក្សាចូលមកក្នុងអភិធម្មបន្តិចពាក់ព័ន្ធនឹងសំណួរញោមស្រីម្នាក់ដែលសួរពីមនោធាតុមនោវិញ្ញាណធាតុនឹងផងទៅចិត្តរបស់បុគ្គលម្នាក់ទោះបីជាចិត្តរបស់ព្រះសម្មាសម្ពុទ្ធក៏ដោយចិត្តរបស់ព្រះអរហន្តអ្នកមានឫទ្ធិក៏ដោយគឺមិនដែលឃ្លាតចេញអំពីរាងកាយសូម្បីតែមួយវិនាទីចែកជា1លានឡើយពីព្រោះសត្វលោកដែលកើតនៅក្នុងបញ្ចវោការភពនេះដែលហៅថាមានបញ្ចខន្ធបញ្ចខន្ធខន្ធនឹងប្រែថាកំណោបញ្ចនឹង5អ្នកខ្លះនឹងស្ដាប់ធម៌ជីវិតសួរបញ្ចខន្ធអីមិនដឹងថ្ងៃមុនមានពួកនិស្សិតបានសំណូមពរខ្ញុំព្រះករុណាអាត្មាភាពថាបើទេសរឿងអីសម្ដែងធម៌មានពាក្យបល័យសូមមេត្តាប្រកបអសរឲ្យផង
ជួនកាលអាត្មាចេះតែគិតថាអ្នកស្ដាប់នឹងចេះហើយបានយំទៅប៉ុន្តែថយមកគិតវិញមនុស្សតិចណាដែលចេះពាក្យអស់ហ្នឹងហ្នឹងអញ្ចឹងបញ្ចខណ្ឌបញ្ញហ្នឹងបញូជើងចទៅហើយសរសេរតម្រួតគ្នាកជើងខបញ្ចខណ្ឌហើយនោជើងធោទៅមិនមែនខនោជើងដសញ្ញោតែអនុខណ្ឌចប់ខណ្ឌធៈនេះគឺប្រែថាគំនោជាកងមាន5មានរូបរាងកាយរបស់យើងហ្នឹងតាំងពីចុងសក់ដល់បាតជើងហ្នឹងទាំងមើលឃើញក្តីទាំងមើលមិនឃើញក្តីហើយនឹងវេទនាខណ្ឌគឺការសោយសុខសោយទុក្ខឬក៏សោយអារម្មណ៍ជាកណ្ដាលវេទនាខណ្ឌគំនោនៃវេទនាសញ្ញាខណ្ឌគឺការចងចាំចាំថាមានអីយើងចងចាំអង្គនៃការចងចាំមួយទៀតនោះគឺសង្ខារខណ្ឌសង្ខារខណ្ឌនឹងសំដៅដល់ពួកចិត្តសឹកដ៏ច្រើនដែលជាធោតតែងចិត្តឲ្យទៅជាយ៉ាងណាពីព្រោះចិត្តចេះស្រឡាញ់ចេះស្អប់ជាដើមនឹងដោយសារមានចេតសិកទាំងអស់នឹងដែលជាសង្ខារខណ្ឌហើយមួយទៀតគឺវិញ្ញាណខណ្ឌគឺពពួកចិត្តទាំងអស់ចិត្តទាំងអស់នឹងអាចមាន89ឬក៏121នឹងតាមសមគួរទាំងអស់នេះឯងមិនដែលកើតបែកគ្នាឡើយតាំងពីកើតរហូតដល់ស្លាប់ឃើញទេនៅក្នុងព្រះគាថាមួយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សន្ត្រាសសម្ដែងថាអចេរង្គវតយង្គកាយោបថវង្គអតិសេសតិឈុទ្ធោអបេតវិញ្ញាណោនិរដ្ឋង្គវកលឹង្គរង្គកាយនេះមនុស្សយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រះហើយជាកាយគឺគេបោះបង់ចោលក៏នឹងដេកសង្កត់នៅលើផែនដីដូចជាអង្គត់អស់រកប្រយោជន៍គ្មានអញ្ចឹងបើវិញ្ញាណប្រះចាកកាយនេះកាលណាកាយនេះសន្មតថាស្លាប់ឃើញទេប៉ុន្តែពាក្យថាប្រះចាកកាយនេះកាលណាមានន័យថាអស់មានហេតុបច្ច័យឲ្យចិត្តនឹងកើតជាបន្តទៅទៀតអញ្ចឹងឧទាហរណ៍ដូចជាចរន្តភ្លើងរបស់ឡានអញ្ចឹងយើងអាចនិយាយប្រៀបធៀបវិញ្ញាណនឹងទៅនឹងភ្លើងឡានដែលវាឆេះណាឡានដែលវាឆេះហ្នឹងឡាននេះតែម៉ាស៊ីនរលត់កាលណាក៏វានៅស្ងៀមមានន័យអញ្ចឹងវាមិនមែនភ្លើងនឹងរត់ចេញពីឡានទៅទេមិនមែនភ្លើងរត់ចេញពីឡានទៅទេគឺវាលែងឆេះពាក្យទៅប្រះចាកហ្នឹងគឺវាលែងឆេះវិញ្ញាណហ្នឹងវាលែងកើតតទៅទៀតឈ្មោះថាប្រះចាកកាយមិនមែនដើរចេញពីរាងកាយទេអញ្ចឹងបើវិញ្ញាណប្រះចាកកាយហើយឧទាហរណ៍ដូចជានៅក្នុងរឿងសុបិសិទ្ធអញ្ចឹងប្រសិនបើវិញ្ញាណហ្នឹងដកចេញពីរាងកាយហើយសុទ្ធកាយនឹងវាយ៉ាងម៉េចវាមិនស្អុយបាត់ហើយវាមិនខូចបាត់ហើយมันខុសគ្នានឹងយើងខ្លះសេម៉ាស៊ីនត្រជាក់ទេណាម៉ាស៊ីនត្រជាក់ដាក់សាច់ក្នុងនឹងវាដាច់ភ្លើងមកស្អុយហើយហើយរឿងអីរឿងវិញ្ញាណអ្នកដតីវាទៅនៅក្នុងវិញ្ញាណអ្នកដតីមួយទៀតកើតនៅក្នុងរាងកាយរបស់អ្នកទៀតកើត
វាមិនកើតទេក៏ប៉ុន្តែក្នុងករណីខ្លះឧទាហរណ៍ដូចជារឿងភិក្ខុទៅបាំងសុគលសាកសពដែលមិនតន់រលួយហើយពួកអមនុស្សនឹងបានចូលទៅក្នុងសាកសពហ្នឹងបានប្រាប់លោកថាលោកម្ចាស់កុំយករបស់កណាឯលោកដឹងថានេះមិនមែនមនុស្សហ្នឹងឯងហ្នឹងងាប់បានដែរហ្នឹងសាកសពឯវាវាធ្វើទៅដល់តែពេលលោកទាញផុតទៅក៏ងើបឡើងដេញលោកមានន័យថាអាមនុស្សនឹងចូលទៅក្នុងសាកសពហ្នឹងប៉ុន្តែពាក្យថាចូលហ្នឹងគ្រាន់តែយើងនិយាយទេយើងនិយាយទេក៏ប៉ុន្តែធាតុពិតអាមនុស្សនឹងលើកសាកសពហ្នឹងឯងលោតផ្លន់ពីក្រោយទៅលោកក៏រត់ទៅវត្តទៅយើងថាអមនុស្សនឹងចូលក្នុងសាកសពហ្នឹងតាមពិតអត់ទៅវាលើកសាកសពហ្នឹងទៅណាដូចយើងលើកយើងមានតុក្កតាមួយរូបទីម៉ោងមួយអញ្ចឹងមកយើងចេះបំបាំងកាយហើយយើងនៅពីក្រោយយើងធ្វើឲ្យរូបហ្នឹងមានចលនាតាមពិតហ្នឹងអញ្ចឹងរបៀបអញ្ចឹងទៅដល់ចិត្តវត្តមានអរគុណទេវតារសាមណោចូលក៏បោះសពហ្នឹងចោលទៅបាត់ទៅសពហ្នឹងក៏ដួលនៅទៅនឹងវិញទៅក៏ប៉ុន្តែសួរថាតើអមនុស្សនោះមានខណ្ឌប៉ុន្មានសត្វដែលនៅក្នុងបញ្ចវោការភូមិនេះរាប់ចាប់តាំងពីនរកប្រែតរិឆានសុរកាយមនុស្សទេវតា6ជាន់រូបព្រំ15គឺមានខណ្ឌ5ទាំងអស់ដូច្នេះសំបីតែពួកអមនុស្សដែលចូលនឹងក៏មានរូបដែរមិនមែនមានតែពលឹងទេគ្រាន់តែរូបរបស់គេជាអតិសមានកាយជាកាយដែលយើងមិនអាចមើលឃើញតែប៉ុណ្ណោះប៉ុន្តែមានរូបដែររូបវេទនាសញ្ញាសង្ខារវិញ្ញាណមានដូចគ្នាទាំងអស់នឹងអញ្ចឹងស្មារតីគ្រាន់តែនិយាយឲ្យពិចារណាអញ្ចឹងយើងកុំកាន់យកពេកកន្លែងខ្លះក៏ប៉ុន្តែបើជារិទ្ធជាវិធីជាសិលវិធីអានឹងវាគ្រាន់តែជាអាគមឬក៏ជាអំណាចនៃការសូត្រមន្តអាគមរេងមន្តអាគមអីហ្នឹងអានឹងវាអាចបានប៉ុន្តែក្នុងលក្ខណៈដកព្រលឹងមិនអាចទេពីព្រោះពាក្យព្រលឹងនេះក៏មិនបានប្រើនៅក្នុងខ្លួនយើងនេះដែរពាក្យព្រលឹងនេះគេឲ្យនិយមន័យមួយផ្សេងទៀតទៅលើអ្វីដែលជាធាតុដឹងហើយមិនចេះស្លាប់កើតបន្តទៅទៀតហើយអ្នកដែលយល់ថាមានព្រលឹងហ្នឹងវាមិនមែនតែរឿងព្រលឹងរឿងដកពីនេះពីនោះចឹងទេអ្នកខ្លះយល់ថាព្រលឹងហ្នឹងគឺកើតនៅក្នុងភពថ្មីទៀតហ្នឹងក៏ជាការយល់ខុសអំពីពុទ្ធតម្រាស់ដែរយើងគិតពិចារណាមើលប្រសិនបើមនុស្សស្លាប់ហ្នឹងចាស់ហើយដល់តែកើតម្ដងទៀតក្មេងវាត្រូវបើងាប់ចាស់ហើយព្រលឹងចាស់ហ្នឹងទៅកើតទៀតវាសមតែកើតមកចាស់ដែរបាទវាមិនទៅកើតជាក្មេងឯងកើតមកចាស់ហើយនៅតែកញ្ចាស់ដដែលនឹងមានតែក្មេងស្អីកើតក៏ប៉ុន្តែដោយសារវាកើតថ្មីដូចជាដើមឈើអញ្ចឹងមានដើមឈើចាស់ណាស់ទៅដុះទៀតនោះពូជថ្មីដុះថ្មីអាស្រ័យពូជចាស់ប៉ុណ្្នឹងឯងខ្សែជីវិតសត្វលោកហ្នឹងអញ្ចឹងគ្មានមួយណារត់ទៅដុះមួយទៀតកើតទេតំណគ្នាដូចគ្នាអញ្ចឹងអញ្ចឹងអាត្មាសរុបសេចក្តីមករឿងនឹងធ្លាប់ស្ដាប់មកចេញពីឆ្លុះនឹងទៅចូលសត្វសារិកាសារិកានឹងងាប់ហើយបានទៅចូលមិនអត់ទេថាងាប់ឧទាហរណ៍ព្រលឹងរបស់សុភសិទ្ធហ្នឹង
ដើរដើរទៅឃើញសត្វអីវាងាប់យូរហើយហើយងាប់យូរហើយយើងគិតមួយឈាមហ្នឹងវាមិនអាចឈាមវាមិនកកអរហើយវាមិនភ្លាមណាទៅជួបសត្វសារិកាទៅងាប់អីតាតាចាស់យាយចាស់យកទៅបោះចោលហើយក៏ចូលក្នុងហ្នឹងហើទៅទៀតវាមិនអាចទៅរួចទេឈាមវាកកអស់ទៅហើយឃើញណារឿងអីទៅធ្វើឲ្យឈាមវាដើរវិញទៅហើវិញកើតនោះឃើញណាអឺបេះដូងទៅវាកាំងមកផ្លេតមកឈាមនោះវាកកអស់បាត់ហើយទៅធ្វើចលនាមិនឲ្យវាទៅបានទៅវិញវាមិនបានទេរឿងហ្នឹងនិយាយបានតែថាយើងនិយាយឲ្យតែស្ដាប់បានអញ្ចឹងទៅបានគាត់ថាទោះបីវិទ្យាសាស្ត្រក៏មិនអាចទទួលយកបានដែររឿងហ្នឹងបើថាងាប់ភ្លាមអីដូចថាវត្ថុធាតុខ្លះទៅដូចជាសពថ្ងៃបេះដូងដែលគេអាចយកទៅផ្លាស់បានវាទាល់តែវាមិនទាន់វាមិនតាន់ខូចបេះដូងហ្នឹងវាមិនតាន់ឧទាគ្រោះថ្នាក់ចរាចរណ៍ភ្លាមភ្លាមបេះដូងនៅលោតនៅឡើយគេបរិច្ចាគទៅគេយកបេះដូងទាំងនៅលោតហ្នឹងយកទៅចិញ្ចឹមទុកហ្នឹងបានផ្លាស់បានឬក៏ស្អីកលៀនអីចឹងដែលគេយកអាចទៅផ្លាស់បានហ្នឹងគឺមកពីគេយកភ្លាមភ្លាមអីជាបងងាប់អីដែលមនុស្សងាប់ណាទៅបរិច្ចាគកលៀនកើតទៅយកកលៀនអ្នកងាប់ឈឹងទៅទៅធ្វើមកកើតបេះដូងអ្នកងាប់ឈឹងទៅផ្លាស់មកកើតវាកាំងបាត់ហើយវាខូចបាត់ហើយអញ្ចឹងអត់ទៅឈ្មោះថាងាប់ហើយគ្មានអាណាទៅចូលរស់នៅក្នុងនឹងកើតទេវាអត់កើតទេវាខូចហើយប្រសិនបើវាចេះតែចូលទៅកើតនោះអ្នកងាប់ទៅនឹងមិនបាច់ចោលរូបកាយនឹងឲ្យចូលមកវិញរស់ឡើងវិញមកចាំបាច់ឲ្យអ្នកផ្សេងមកចូលធ្វើអីអានេះវានិយាយដូចឆោតទៅណាតាមពិតគូវិចារណាតាមនឹងខាងចោះរឿងមនោធាតនិងមនោវិញ្ញាណធាតនឹងអាត្មាដូចជាធ្លាប់បកហើយប៉ុណ្ណាមកក្រង់នៃបញ្ញុលពាកមនោធាតមោនោស្រោធោស្រាតស្រោមកហើយមនោវិញ្ញាណធាតនឹងក្រង់តែថែមវិញ្ញាណឲ្យធាតមួយទៀតមកក្រង់តែឲ្យញាតិញោមសំកល់បន្តិចទៅចុះបញ្ញុលវិញឆ្ងាយអាត្មាត្រូវបរិញ្ញច្រើនណាស់នេះគឺចិត្តទាំងអស់បើចែកជាវិញ្ញាណធាតវាមាន7មានចក្ខុវិញ្ញាណធាត2សោតវិញ្ញាណធាត2ខេនវិញ្ញាណធាត2ជីវហើយវិញ្ញាណធាត2កាយវិញ្ញាណធាត2អញ្ចឹងវិញ្ញាណធាត5អាហ្នឹងនៅ2ទៀតគឺមនោធាតនិងមនោវិញ្ញាណធាតចិត្តទាំង89ហ្នឹងចែកជាវិញ្ញាណធាតហ្នឹងមាន7ហ្នឹងឯងទ្វិបញ្ចវិញ្ញាណ10ជាវិញ្ញាណធាត5មនោធាត3ហ្នឹងគឺជាមនោធាតវាវិបាកមនោធាត2កិរិយាមនោធាត1ហើយដល់ចិត្តសល់ទាំងអស់ក្រៅពីទ្វិបញ្ចវិញ្ញាណ10ហើយនឹងមនោធាត3នឹងចេញទៅ89ដក13នឹងចេញគឺជាមនោវិញ្ញាណធាតទាំងអស់នឹងចឹងហើយគ្រាន់តែថាអញ្ចេះឲ្យចាប់ដីបានបន្តិចចុះថាមនោធាតគឺជាធាតនៃចិត្តកើតបានតែតាមទ្វា5ទេគឺទ្វាភ្នែកត្រចៀកច្រមុះអណ្តាតកាយប៉ុណ្្នឹងឯងដោយឡែកមនោវិញ្ញាណធាតជាធាតនៃចិត្តដែលកើតតាមបញ្ចទ្វាទាំង6បានសំទោសគឺទ្វាទាំង6ក៏បានហើយមានចិត្តខ្លះទៀតនោះមិនអាស្រ័យទ្វាក៏មានដែរដូចជាពួកបដិសន្ធិឬក៏ចតិឬក៏ពវងអីហ្នឹងគឺមនោវិញ្ញាណធាតដែរតែមិនអាស្រ័យទ្វាក៏បានដែរនឹងប៉ុណ្្នឹងចុះវាពាក់ព័ន្ធនឹងការពន្យល់ច្រើនបើគណៈសំទូសំណូមួយសំចាក់គណៈសួរថាដូចជាមន្តកុំអីខ្ញុំគណៈជឿដែរប៉ុន្តែដូចជាដាក់ស្នែទៀតបានសម្រាប់សតតាឲ្យលោកនេះនឹងចាស់
បណ្ដាលមិនមែនលេខសារយើងថាសពសិក្សាអីស្ដាប់ខ្លះខ្លះអញ្ចឹងមិនតែឈ្មោះថាដាក់ផ្លែសោតាអីអញ្ចឹងអាចសោតាមពួកឯងវ៉ាន់អត់លោកចាស់ចំណាថាថាតាមគុំលេសាធុសពចម្រើនខ្ញុំកណាសូមរតនានិមន្តលោកចាស់គ្រូដើម្បីប្រទាននៅចម្លើយសម្រាប់ពុទ្ធបរិស័ទឲ្យទានកណាសូមរតនានិមន្តកណាសាធុសំណួរសួរមុនអាគមដូចជាជឿដែរក៏ប៉ុន្តែដាក់ស្នែតាឬក៏សោតាទេមិញហ្នឹងស្ដាប់លឺមិនសូវច្បាស់ទំនងជាចុះបើដាក់ស្នែព្រះសោតាអីអាចត្រូវដែរទេប្រហែលជាអញ្ចឹងឯងតាមមើលឆ្លើយបានប៉ុន្តែការពិតនោះយើងវាមិនមែនសោតាយើងក៏មិនមែនជាថ្នាក់របស់លោកប៉ុន្តែយើងគិតទៅតាមធម៌ទៅចុះយើងដឹងថាសោតាមិនមានការប្រព្រឹត្តដាច់សិលទេណាសោតាមិនមានអកតៈធម៌ទេសោតាមិនប្រព្រឹត្តអបាយមុខទេសោតាគឺមានប្ររតនត្រ័យជាទីពឹងទីរលឹកដល់ក្រៃលែងសោតាបរិសុទ្ធដោយសទ្ធាណាសទ្ធយតរតិអោខាំងបុគ្គលដែលបានដល់ថ្នាក់សោតានឹងគឺបរិសុទ្ធដោយសទ្ធាមានប្ររតនត្រ័យជាទីពឹងទីរលឹកអញ្ចឹងប្រសិនបើប្រកដីរបស់គាត់នឹងមានប្ររតនត្រ័យជាទីពឹងទីរលឹកពិតប្រាកដហើយនោះមុនអាគមអ្វីអ្វីមិនអាចធ្វើត្រូវទេណាមិនអាចធ្វើត្រូវទេមិនអាចគ្រប់សង្កត់ចិត្តរបស់លោកបានទេហើយលោកពងវែងពងវាន់ទៅស្រឡាញ់ប្តីគេប្តីឯងអីចឹងទៅទៀតអត់បានទេបងណាអ្នកដែលចេះតែត្រូវមុនអាគមគ្រប់ដណ្ដប់ចិត្តបានហ្នឹងមកអំពីចេះតែមានសេចក្តីពងវែងដល់ប៉ុណ្ណេះតែសំបីតែរឿងយើងឆាន់យ៉ាងហាន់បើពិចារណាល្អិតល្អន់មានសតិស្មារតីទោះបីជាគេដាក់ស្នែតាមនឹងពុទ្ធជនក៏ដោយក៏ដាក់អត់ត្រូវដែរព្រោះស្នែនឹងវាកើតឡើងពីអកុសលចិត្តហើយវាជាធោះថោកទៀតហើយធោះថោកទៀតវាមិនទៅអាចចូលទៅដល់បុគ្គលគង់ពោះបានអត់បានទេនឹងក៏ប៉ុន្តែបើគេអាចបៀតបៀនដោយកាយបៀតបៀនដោយអីបានប៉ុន្តែពាក្យថាមន្តអាគមនេះមិនអាចបង្វិលចិត្តលោកបានទេមិនទៅចំពោះថាមន្តអាគមប៉ុណ្ណឹងទេសូម្បីតែថាមេឃបាក់សង្កត់ភ្នំរលាយឬក៏សមុទ្រហួតហែងឬក៏ត្រូវគម្រាមកាត់ជើងកាត់ដៃលោកឲ្យលោកភ្លេចគុណប្រតនត្រ័យនោះអត់បានសុខចិត្តបាត់លៀបសការៈកុំឲ្យតែបាត់សទ្ធាកុំឲ្យតែខ្ញុំឆ្កងជាមួយប្រតនត្រ័យគេណាយើងពិចារណាតាមនឹងមើលតើស្អីមួយដែលអាចបង្ខំឲ្យលោកវង្វេងភ្លេចភ្លាំងអំពីប្រតនត្រ័យបានมันអាចត្រឹមកិត្តិយសគេឈ្មោះនឹងដាច់សិលបានទេมันអាចព្រោះតែញាតដាច់សិលបានទេมันអាចព្រោះតែទ្រពដាច់សិលបានទេมันអាចព្រោះតែការពីអវយវៈនឹងធ្វើឲ្យលោកដាច់សិលបានទេมันអាចព្រោះតែជីវិតនឹងធ្វើឲ្យលោកដាច់សិលបានទេគឺថាជីវិតរបស់លោកនឹងឧទ្ទិសដើរចំពោះប្រាថ្នាត្រៃនេះច្បាស់លាស់ណាស់គឺគ្មានអ្វីឡើយដែលឲ្យលោកងាកចេញអំពីប្រាថ្នាត្រៃ